Bảy mươi. Tết và ê cầm môn tăng a tha xê lục đạp nôm ai tiêu và đa ông mùi ca đẻ về lia rìa trầy bạc hôm mẹ nhiên con lo tâu hay. Chê tập bồn chôm vệnh tăng ông ai plư svang hay bạc đồng miền bạc hiệ tròn con khnông tin nè có cho tâu khnông tin nôn lôn cho tâu ដល់ហើយឯឈោកនងទីដសំគួរឯកមន្តាំងថេតាខោសាទេវតាភគវន្តាំងគាថាយអាចភិសេកាទេវតានៅឈោកនងទីដសំគួរហើយ Đời phía chia kia thay giang ni tha bạ hô tê viê mát nô sa châm bàn ca liên đi a chân tay dông a càng khắc mà na sa tha na tê vật đà nâng mát nô tăng lai chia tràn prát na nâu sẽ rây xua sday bàn cơn rộng nâu mang cổ tăng lai xôm prea o trông pra mê ta Xâm đại phạm nơ mang cổ đọa ôn đọng Phật đọa miên Phật hiệu Đời bồn thập hiệu sơn chia kia tha giang ni tha A xe vật na chập hiệu liên nang pan đi ta nang Cha xe vật na po chia chập po cha ni diên nang Kê ri gia mạch xem cốm nơ bốc con phía tăng lai mũi Kê ri gia xem cốm nơ bốc con chia bắt đất tăng lai mũi Kê ri gia bố chia đọc bốc con đại của bố chia tăng lai mũi Sơn chia kia thai giang đề tha A xe vạn na chập phía liền Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.
មួយកិរិយាប្រព្រឹត្តនៅធម៌មួយសេចក្តីសង្គ្រោះដល់ញាតិទាំងឡាយមួយទាំងបួននេះជាមង្គលដ៏អន់ដំអរតីវិរតីបាបាមេជ្ជបាណេជ្ជសញ្ញមោអបមេតោជិធម្មេសុអេតមមង្គលមោតមេសេកិញ្ញាមន្ត្រីអោនំបាននឹងកិរិយាវាចាបាមួយសេចក្តីសង្ឃអោអលៃញោមមកប្រំដូចអត់មានអ្នកចូលអញ្ចឹងចូលតិចគ្នាមិនអត់អ្នកចូលចូលតិចបានអ្នកណាជួយឆ្លើយសំណួរបាត់គ្នាអស់ឥឡូវយើងចាប់ផ្ដើមតែម្ដងបងជាបឋមសូមថ្លែងអង្គមព្រះគុណប្រតនត្រ័យដល់សេចក្ដីគោរពជ្រះថ្លាសព្វសត្វការទាំងពួងសូមថ្លែងអង្គមព្រះម្ចាស់គ្រូព្រះវិខុវជ្របញ្ញាសាធិជាតិដែលជាគ្រូរបស់ខ្ញុំកណាហើយសេចក្ដីគោរពបានពរញាតិញោមទាំងអស់គ្នាគ្រប់រូបថ្ងៃនេះគឺថ្ងៃប្រហោះ300ខែអាសាឍឆ្នាំកលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី4ខែកក្កដាឆ្នាំ2019ដោយថ្ងៃនេះគឺយើងជួបជុំគ្នាសិក្សាមេរៀនមង្គលសូត្រយើងតចាប់មង្គលទី6ចូលមង្គលទី7ហើយឥឡូវនេះមានមេរៀនដែលយើងត្រូវរំលឹកបន្តិចតហើយញាតិញោមពុកគេឯងអូបាត់ចាត់ញោមញោមខេងចេញមុខឯងថ្ងៃអញ្ចឹងថ្ងៃនេះយើងមានសំណួរហើយញាតិញោមជម្រាបផងមែនដែរពីបន្ទប់សិក្សាព្រះធម៌ប្រសូតរបស់យើងហ្នឹងបន្ទប់ Facebook ហ្នឹងគឺគេឲ្យចូលបានតែ8នាក់ទេណាអញ្ចឹងយើងចូលឲ្យបានច្រើនគ្នាហើយកំពុងតែរកវិធីសាស្ត្របង្កើតញាតិញោមកំលៀងគាត់ថាបង្ការតាម Sky ដឹងញាតិញោមចេះប្រើអត់ទេហើយមានអ្នកខ្លះឲ្យព័ត៌មានមកពីរឿងកម្មវិធី LINE LINE ហ្នឹងក៏បាន200នាក់ហើយ call ដឹងមិនទៀតទេប៉ុន្តែអ្នកខ្លះថាអត់អីទេឥឡូវហ្នឹងមានញាតិញោមផ្ដល់មកព័ត៌មានថា LINE ហ្នឹង add ជាក្រុមបានហើយ call អីបានជាក្រុមបានច្រើនគ្នាទៀត
ដឹងមកយើស្មានតបានសាកដែរកាលមុនសាក WhatsApp ហ្នឹងក៏បានតែ4នាក់ call អញ្ចឹងតបានសាកហើយ Sky ហ្នឹងក៏ញាតិញោមសូវចេះប្រើច្រើនគ្នាទៀតហ្នឹងបបាក់បបាក់ច្រើនឥឡូវហ្នឹងក្រុមហ៊ុន Facebook គេរករឿងមិនហ្នឹងគេឲ្យអត់ឲ្យចូលច្រើនគ្នាដឹងមិនអឺឥឡូវយើងរំលឹកមេរៀនញាតិញោមណារំលឹកមេរៀនយើងមាន4សំណួរពីសប្តាហ៍មុនមេរៀនសប្តាហ៍មុនតោះញាតិញោមអាចជួយឆ្លើយអ្នកមកសំណួរមកតើនិធិមានប្រមាណយ៉ាងអ្វីខ្លះទី2តើកម្មចែកជាប្រមាណយ៉ាងប្រមាណអ្វីខ្លះតើលក្ខណៈរបស់អ្នកមានសទ្ធាសង្កត់លើអ្វីខ្លះតើតម្កល់ខ្លួនដូចម្តេចដែលហៅថាតម្កល់ដោយប្រពៃតាញាតិញោមណាញាតិញោមណាក៏បានដែរស្ម័គ្រចិត្តជើញកណាសូមកោតថ្លែងគុំគ្រូចាស់កណាសូមជម្រាបសួរបងប្អូនបងប្អូនខូចមួយទាំងអស់គ្នាខ្ញុំកណាសូមថតឆ្លើយនៅសំណួរទី1តើនិធិមានប៉ុន្មានគឺអ្វីយ៉ាងអ្វីខ្លះនិធិមាន4យ៉ាងគឺថាអវរៈនិធិគឺជាទ្រពនៅមួយកន្លែងចុងកមៈនិធិទ្រពមានជើង3អង្គមៈអង្គសមិទ្ធនិធិទ្រពដោយអវយវៈអវយវៈតូចធំគឺចំណេះវិជ្ជា4អនុគាមិកនិធិទ្រពដែលជាប់តាមខ្លួនជានិច្ចណាសូមអត់ចំដាយកណាខកខ្លងយ៉ាងណាសូមខន្តីភិកទៅណាហ្នឹងហើយប៉ះសំណួរបន្តជើញញោមបន្តទៀតអ្នកអាចឆ្លើយបានជើញញោមក្នុងក្រុមអ្នកអាចឆ្លើយបានជើញចូលរួមងាត់ហើយញាតិញោមញោមបុប្ផាជួយឆ្លើយមិនបានទេកម្មចែកប្រមាណយ៉ាងកម្មកណាសូមក្រាបថ្វាយបង្គំលោកចាស់គ្រូក៏ជម្រាបសួរអ្នកបងប្អូនផងកម្មមាន4យ៉ាងលោកចាស់គ្រូកម្មខ្មៅមានវិបាកខ្មៅកម្មសរមានវិបាកសរកម្មខ្មៅខ្លះសរខ្លះមានវិបាកក៏ជាសរជាខ្មៅខ្លះកម្មមិនខ្មៅមិនសរប្រព្រឹត្តទៅអំពីអស់កម្មចូលលោកចាក់ទូបាទត្រូវកណាចាក់ទូសុំអរគុណខ្លាំងណាស់គុំនេះលោកចាក់ញោមណាទៀតអ่ะញោមញោមខេងជួយឆ្លើយសំណួរបានណាលក្ខណៈរបស់អ្នកមានសទ្ធាហ្នឹងក៏លើល្បីខ្លះទៀតទៅអត់ស្អាតបានជាប់ការងារក្នុងចំណងអត់អីអាញោមសុខហួយបាទសិកាសុខហួយ
ចេះណាទេដាក់ខ្ញុំសំណាងស្រីនឿនបណ្ដាមកសការចាស់គ្រូណាសុំពិបាកអត់ចេះដែរចាស់គ្រូលក្ខណៈនេះទៅទៀតគេដែរមានសោថហើយសួរគេសួរឯងដល់ថ្ងៃដល់ម៉ោងភ្លេចអស់បាន12គ្រូពួកលក្ខណៈដល់ទីមាន3ណាលក្ខណៈអស់មានទីមាន3ទី1ជួយចិត្តអ្នកជួយចិត្តចង់ជួបអ្នកមានចាស់ទី2មានចាស់អ្នកទី3កណ្ដាលភ្លេចបាត់ហើយណាតាចាប់ចំណុចដល់ទិញខ្លួនឯងដល់សួរគេនេះគេថាដល់សួរគេទេណាមិនភ្លេចបាត់ណាអរគុណចាស់ខ្ញុំណាអឺឡើយខ្ញុំញោមខាងណាជួយបង្ហាញមកសំណួរនេះសូមមានអ្នកចូលញោមអីគេសិកសិកសុកឯកណាសិកសូលីកណាគេសូលីកណាបាទជួយបង្ហាញសំណួរខាងក្រៅណាកណាសូមឆ្លើយសំណួរទី4ទៀតកណាខុសឆ្គងយ៉ាងណាសូមខំទៅពេលទៅបាទតែតំកល់ខ្លួនដោយស្លេចហៅថាតំកល់ខ្លួនដោយប្របីតំកល់ខ្លួនដោយប្របីគឺកំណត់គោលដៅឲ្យប្របីទាំងផ្លូវលោកទាំងផ្លូវធម៌ឲ្យកាន់តែល្អកាន់តែប្រសើរដូចជាសិលដែលមិនទាន់មានយើងត្រូវបន្ថែមឲ្យមានសិលសទ្ធាដែលមិនទាន់មានត្រូវបន្ថែមឲ្យមានសទ្ធាការស្ដាប់មិនល្អត្រូវបន្ថែមការស្ដាប់ឲ្យបានល្អលះបង់លើការកម្លាំងបញ្ហាមិនទាន់ប្រសើរត្រូវប្រឹងដោយការស្ដាប់ពីអ្នកដតីហើយតម្កល់ចិត្តឲ្យល្អបន្ទាប់ពីស្ដាប់គណាអស់ចំណុចសំខាន់ណាគណាបាទខ្ញុំចាប់ខ្ញុំបាត់ញើវិញចាស់ដល់ហើយអញ្ចឹងយកខ្ញុំឆ្លើយត្រូវហើយលិខិតទាំង4ហ្នឹងមានកំណត់ទ្របណាមាន4ហ្នឹងតោះថាបរិនិខិតហ្នឹងកំណត់ទ្របតែនៅនឹងនួននៅនឹងផ្ទះដីស្រែចម្ការនេះហៅថាជាអចលនៈទ្រព្យនៅនៅនឹងផ្ទះមួយកន្លែងគំរើកទៅណាមិនបានហើយចាងកម្មនិធិហ្នឹងគឺជាទ្រព្យដែលទៅដីជើងបានដោយមនុស្សខ្ញុំបំរើប្រុសស្រីដំរីកោសេះលាបបែជាមន់ជ្រូកអញ្ចឹងទៅហ្នឹងអាហ្នឹងគឺអាចបដូរទីតាំងបានហ្នឹងហើយអង្គសមនិធិហ្នឹងគឺកំណត់ទ្របហ្នឹងតែប្រៀបបានស្មើទៅនឹងអវយវៈហ្នឹងអង្គសមនិធិហ្នឹងគឺថាប្រៀបបានតែជាមួយនឹងអវយវៈតូចធំដែលអាចប្រើប្រាស់បានដោយជាភាពចេះដឹងវាដូចជាកំណត់ទ្របដែលមាននៅក្នុងខ្លួនចឹងប្រើទៅណាក៏បានដែរការសិក្សាជំនាញការចេះដឹងនឹងប្រៀបដូចទៅជាមួយនឹងអវយវៈហើយនឹងកំណត់ទ្របមួយទៀតនោះអនុគាមិកនិធិនោះគឺតកតងទៅនឹង
អាចស្មើនឹងពាក្យថាបុណ្យអញ្ចឹងណាញោមអាអាពយលសព្ទាមុនហ្នឹងមិនអស់ន័យគឺអង្គអនុគមិកៈនិធិហ្នឹងគឺស្មើនឹងបុណ្យដែលយើងបានសាងហើយសម្រាប់ដោយទានអិសិលឲ្យភាវនាឬក៏ការស្ដាប់ធម៌ឬក៏ការសន្សំវៃវៃគ្រប់បែបយ៉ាងហ្នឹងគឺវាជាប់អនុគមិកៈហ្នឹងវាជាប់តាមខ្លួនយើងហ្នឹងនិច្ចនិច្ចការដែលឲ្យផលទៅខ្លះជាសុខទៅខ្លះជាទុក្ខតែនៅក្នុងនេះកំណត់ទ្រព្យដែលលោកផ្ដោតសំខាន់គឺកំណត់ទ្រព្យបុណ្យគឺសេចក្តីល្អដែលយើងបានសាងមកហ្នឹងគឺវាជាប់តាមខ្លួនយើងជាប្រក្តីដេកដើរឈរអង្គុយរហូតដល់ឆ្លងជាតិហ្នឹងក៏មានដែរហ្នឹងហៅថាអង្គៈសមនិធិហើយកម្ម4យ៉ាងហ្នឹងបាញ់មិញហ្នឹងក៏ញោមឆ្លើយត្រូវហើយហើយចំពោះលក្ខណៈបុសទ្ធាហ្នឹងគឺទី1គឺចង់ឃើញបុគ្គលដែលមានសិលទី2ចង់ស្ដាប់ព្រះធម៌ទី3ហ្នឹងហើយមានចិត្តប្រជាមន្តិលគឺសេចក្តីកំណាញ់នៅគ្រប់ក្រងផ្ទះហ្នឹងណាមាន3យ៉ាងហ្នឹងចង់ឃើញអ្នកមានសិលហើយចង់ស្ដាប់ធម៌ហើយមានចិត្តប្រជាសេចក្តីកំណាញ់នៅគ្រប់ក្រងផ្ទះហើយរំកល់ខ្លួនដោយប្របីក៏ញោមបានឆ្លើយមិញហ្នឹងត្រឹមត្រូវហើយគឺអ្វីដែលមិនទាន់បានល្អតាក់ទងនឹងសក្តីល្អចំណុច5យ៉ាងមានសទ្ធាមានសិលមានសទ្ធាសិលចាគៈនៅសតចាគៈបញ្ញាហ្នឹងគឺថាមិនទាន់បរិបូរក្នុងសន្តាននិយាយទៅគឺថានៅខ្វះខាតត្រង់ណាមិនទាន់គ្រប់มันตอนบานละอมันตอนบานประสาคือเรียนดำกอลคลวนเอาไว้ได้ชีพฟ้าขาดระบอกคลวนไอ้คือเต้าบำเป็นเอาไอ้บานละอให้หน้าได้ดังแต่ฟ้าขาดคือคลวนเยอะนั่งไอ้จังมังกลตีประมวยนี่ประเลยถ้าอัตตะสมาปนัยทิคือการดำกอลคลวนได้ประปีคือจีมังกลละอดำហេតុអីបានជាការតម្កល់ខ្លួនប្រពៃនឹងចាត់ថាជាមង្គលគឺយើងដឹងពីភាពខ្វះខាតរបស់ខ្លួនឯងហ្នឹងហើយកាលណាបើយើងសម្លឹងឃើញពីភាពខ្វះខាតរបស់ខ្លួនឯងយើងមើលធ្លុះខ្លួនឯងដឹងថាខ្លួនឯងមិនទាន់គ្រប់គ្រាន់នៅចំណុចណាត្រូវព្យាយាមបំពេញនៅចំណុចនោះឲ្យកាន់តែល្អក៏ប៉ុន្តែប្រសិនបើយើងដឹងហើយដឹងហើយហើយมันប្រព្រឹត្តតាមมันព្យាយាមតម្កល់ខ្លួនឯងឲ្យកាន់តែល្អទៅនោះនោះក៏មង្គលมันការប្រកាសដល់យើងដែរលុះត្រាតែយើងដឹងថាយើងមិនទាន់គ្រប់គ្រាន់ហើយព្យាយាមបំពេញវាឲ្យវាពេញឲ្យវាបរិបូរណ៍នោះមង្គលនឹងកើតណាសេរីសួស្តីសេចក្តីសុខផ្លូវចិត្តសេចក្តីចម្រើនផ្លូវចិត្តវានឹងកើតឡើងតហ្នឹងអញ្ចឹងឲ្យតែយើងដឹងនៅភាពខ្វះខាតមិនទាន់គ្រប់គ្រាន់ខ្លួនយើងហ្នឹងជាយាមរៀនស្គាល់ខ្លួនឯងនៃរៀននេះគឺរៀននៅស្គាល់ខ្លួនឯងស្គាល់ពីភាពខ្វះខាតរបស់ខ្លួនឯងដែលមិនទាន់គ្រប់គ្រាន់ហ្នឹងអញ្ចឹងម្នាក់គឺមានភាពខ្វះខាតគ្រប់គ្នាញាតិញោមមិនទាន់ល្អទេអញ្ចឹងយើងរៀនមង្គលនេះគឺបង្កើតសេរីសុស្ដីដល់ខ្លួនឯងហើយនៃរៀននេះក៏សំខាន់មួយដែរសម្រាប់ឲ្យយើងឆ្លោះបញ្ចាំងពីខ្សែជីវិតរបស់យើង
ពីទិសដៅនៃជីវិតរបស់យើងតែយើងត្រូវតម្រង់ទិសដៅរបស់យើងទៅមុខយ៉ាងដូចម្តេចនឹងចឹងដូច្នេះយើងត្រូវព្យាយាមបកខាត់នឹងឲ្យពុតចិត្តរបស់យើងនឹងឲ្យកាន់តែប្រសើរតទៅតាមរយៈនៃការស្គាល់ខ្លួនឯងហើយកំណត់ទិសដៅនៃជីវិតរបស់ខ្លួនយើងចឹងថ្ងៃនេះយើងបន្តអំពីសប្តាហ៍មុនដែលតកតងនៅក្នុងមង្គលនេះដែលអាត្មាលើកឡើងអំពីការកំណត់ទិសដៅនៃជីវិតរបស់ខ្លួនយើងហ្នឹងមាន3លំដាប់គឺលំដាប់ទី1ហៅថាកំណត់ទិសដៅជីវិតខាងដើមទី2កណ្ដាលទី3ជាន់ខ្ពស់ការកំណត់ទិសដៅខាងដើមគឺជាទិសដៅនៃជីវិតដើម្បីប្រយោជន៍ក្នុងជាតិនេះហ្នឹងហើយនេះគឺជាការចាត់ទុកថាជាទិសដៅមួយដែលត្រូវតាំងខ្លួនក្នុងឋានៈឲ្យឲ្យវាល្អជាងមុនណាហ្នឹងអ្វីដែលមិនតាន់ល្អហ្នឹងគឺយើងព្យាយាមនៅក្នុងបច្ចុប្បន្នហ្នឹងខំព្យាយាមធ្វើសុចរិតប្រព្រឹត្តយ៉ាងណាឲ្យមានសីលធម៌មានគុណធម៌ចិញ្ចឹមជីវិតហ្នឹងក៏ត្រឹមត្រូវហ្នឹងហើយធ្វើចំនួនធ្វើពេទ្យធ្វើវិស្វករអ្នកស្រែចម្ការកសិករការងារណាណាទាំងអស់នៅក្នុងជីវិតរបស់យើងហ្នឹងព្យាយាមឲ្យបានសម្រេចក្នុងបច្ចុប្បន្នហើយការព្យាយាមនោះគឺព្យាយាមធ្វើការងារណាដែលជាសុចរិតនឹងគឺជាទិសដៅនៃជីវិតរបស់យើងក្នុងបច្ចុប្បន្នព្យាយាមតម្រង់អ្វីដែលខ្វះខាតរបស់យើងក្នុងបច្ចុប្បន្នហ្នឹងទាំងការចិញ្ចឹមជីវិតឬក៏គុណធម៌របស់ខ្លួនហ្នឹងក្នុងបច្ចុប្បន្នហ្នឹងឲ្យបានល្អនេះគឺជាដំណើរជីវិតខាងដើមហ្នឹងហើយហើយដូចជាសត្វកណ្ដុរដែលវាខ្លួនតូចហ្នឹងហើយខ្លួនវាហ្នឹងគឺថាតូចតូចទេប៉ុន្តែតស៊ូព្យាយាមជីករុនណាបានយ៉ាងធំហើយនាំកូនចៅវារស់នៅបានសត្វចាបជាយាមសាងសម្បុកបានយ៉ាងល្អបិទពួនទឹកភ្លៀងខែភ្លៀងរដូវវស្សានឹងចូលមកដល់ហើយគេថាតស៊ូដើម្បីសាងលំនៅឋានរបស់គាត់នឹងឲ្យបានល្អយ៉ាងណាជីវិតរបស់យើងក៏ដូចគ្នាត្រូវសាងទីពួនគឺកុសលធម៌ក្នុងបច្ចុប្បន្ននឹងឲ្យបានច្រើនហើយទី3អត់អត់ទី2ទិសដៅជាន់កណ្ដាលហ្នឹងលោកសំដៅទៅលើប្រយោជន៍ទៅក្នុងជាតិខាងមុខជាតិខាងមុខហ្នឹងតើយើងប្រៀបដូចជាស្បៀងដែលយើងត្រូវសោយក្នុងជាតិខាងមុខដែលយើងត្រូវបរិភោគឧទាហរណ៍ថាយើងធ្វើដំណើរទៅឆ្ងាយអញ្ចឹងយើងបានត្រៀមអីខ្លះណាធ្វើដំណើរឬក៏ញាតិញោមទៅបំពេញបុណ្យអីហ្នឹងតើយើងបានឆ្លងខែឆ្លងអីហ្នឹងបានត្រៀមអីទៅញ៉ាំខ្លះអត់ត្រៀមត្រៀមមកហើយអីដូចថ្មអញ្ចឹងថ្មថ្ងៃស្អែកទៅថ្វាយបង្គំជាមួយព្រះសង្ឃជាង50ព្រះអង្គហើយញាតិញោមប្រហែលជា10 20នាក់ហ្នឹងទៅថ្វាយបង្គំនៅសក្យមុនីចេតិយថ្ងៃស្អែកហ្នឹងណានឹងឲ្យបានត្រៀម
នឹងការត្រៀមគ្រឿងសក្ការៈបូជាសម្រាប់ថ្ងៃស្អែកហ្នឹងត្រៀមឲ្យស្រេចណាទៅទៅថ្ងៃស្អែកខ្វះខាតអីសម្លឹងមើលតើមានចំណុចតែមិនទាន់គ្រប់អីខ្លះត្រៀមឲ្យស្រេចសម្រាប់សក្ការៈបូជាមានទិញរៀបចំទិញអំបោសទិញកណាត់ជូតសក្យមុនីចេតិយទិញសម្ភារៈទៅបូជាថ្ងៃស្អែកហ្នឹងងាយឆ្លៀតក្នុងឱកាសហ្នឹងញាតិញោមណាដែលនៅឧដុង្គញាតិញោមដែលនៅភ្នំពេញអាចអញ្ជើញទៅចូលរួមទៅបូជាជាមួយក្រុមវត្តមនីរតនារាមបានណាមានមិនមានអីមានតែខ្លួនមកក៏បានដែរព្រោះគ្រឿងសក្ការៈអាបានរៀបចំតែញ៉ៃហើយអស់ហើយទៅឆានប្រាំងនៅទីហ្នឹងហើយបច្ចៈបន្តិចនាំគ្នាសម្អាតនៅសក្យមុនីចេតិយហើយនឹងថ្វាយបង្គំបូជាហើយមានទឹកដោះគោមានអីទៅបូជានៅដើមពោធិព្រឹក្សនៅសក្យមុនីចេតិយព្រោះការពិបត្តិព្រះព្រំសេរីកធាតុមកមានអ្នកខ្លះក៏បាក់ទឹកចិត្តអីទៅចង់ទៅអីចឹងណាតែយើងកុំគិតអញ្ចឹងបើយើងគិតអញ្ចឹងនៅមិនខាតប៉ុនអ្នកលួចក៏លួចជារឿងរបស់គាត់ទៅយើងទៅខាតប៉ុនអីដោយសារគាត់ធ្វើមិនល្អនោះហើយអាត្មាជិះឡានតាមផ្លូវតែតែនមស្ការលើឡានតាមផ្លូវតិចតិចទៅខ្លួនឯងឲ្យតែជិះគឺភាកច្រើនធ្វើអញ្ចឹងនេះមិនងប៉ុនថ្ងៃស្អែកញាតិញោមនៅចិត្តអាចចូលរួមបាននៅឆ្ងាយមិនទៅទេអញ្ចឹងអាត្មាគាត់ទៅលើកពីការកំណត់ទិសដៅរបស់យើងសម្រាប់ថ្ងៃអនាគតថ្ងៃអនាគតរបស់យើងហ្នឹងតែយើងបានត្រៀមខ្លួននៅនៅហើយខ្វះប្រមាណមិនទាន់គ្រប់ប៉ុណ្ណាត្រូវត្រៀមអ្វីខ្លះសម្រាប់ពេលទៅអនាគតជាស្រាយញាតិញោមដែលចូលជួយបတ်ញោមហ្នឹងញោមណាមកលើកព្រឹកក្រោយហ្នឹងហើយអញ្ចឹងនៅក្នុងទីនេះអាត្មាគាត់ទៅលើកឡើងថាត្រូវបំពេញសពគ្រប់ទាំងអស់អ្វីដែលយើងមើលទៅឃើញថាវាខ្វះខាតនេះជាដំណើរដែលធ្វើឲ្យយើងគ្រប់បរិបូរណ៍มันមានភាពខ្វះខាតទាំងជីវិតបច្ចុប្បន្នហើយនិងទៅអនាគតបើយើងនិយាយទៅជាតិក្រោយអាហ្នឹងគឺជាការរៀបចំបំពេញសេចក្តីល្អសម្រាប់ត្រៀមចាយនៅជាតិខាងមុខឥឡូវជាតិខាងមុខហ្នឹងយើងអត់ដឹងទេឥឡូវហ្នឹងយើងគិតត្រឹមតែប្រហែលឆ្នាំ10ឆ្នាំ20ឆ្នាំទៅមុខទៀតដែលយើងមិនទាន់ស្លាប់ហ្នឹងតែយើងបានធ្វើអីខ្លះសម្រាប់ខ្លួនឯងសម្រាប់ប្រទេសជាតិខ្លួនឯងឬក៏សម្រាប់សាសនារបស់យើងតែយើងក្នុងនាមជាពុទ្ធបរិស័ទហ្នឹងឬក៏ក្នុងនាមយើងជាកូនខ្មែរហ្នឹងតែយើងបានធ្វើអីសម្រាប់ខ្មែរយើងតែយើងជាពុទ្ធសាសនិកជនតែយើងបានធ្វើអីសម្រាប់យើងជាអ្នកគ្រប់ស្រឡាញ់ព្រះពុទ្ធសាសនាហើយឬនៅណាស់អញ្ចឹងយើងត្រូវត្រៀមខ្លួនឬក៏ចាប់ផ្ដើមធ្វើបណ្ដាបន្តិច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 តាមអ្វីដែលយើងអាចធ្វើបានទៅហ្នឹងគឺឈ្មោះថាជាការត្រៀមខ្លួនហើយឈ្មោះថាជាការរៀនតម្កល់ខ្លួនឲ្យកាន់តែប្រសើរក្នុងហ្នឹងលោកលើក
តាមសមត្ថភាពដែលយើងអាចធ្វើបានយើងឃើញថាសង្គមយើងខ្វះខាតត្រង់ណាពុទ្ធសាសនារបស់យើងនឹងនៅមានចំណុចខ្វះខាតត្រង់ណាគឺពេលតែងជួយទៅអនាគតរបស់សាសនាយើងវាយ៉ាងម៉េចយ៉ាងម៉េចត្រូវគិតទុកជាមុនហើយនឹងព្យាយាមជួយតាមអ្វីដែលយើងអាចជួយទៅបានរហូតទៅដល់ជាតិខាងក្រោយទៀតប៉ុន្តែជាតិខាងក្រោយយើងមើលមិនឃើញប៉ុន្តែឆ្លោះបញ្ចាំងនៅអ្វីដែលបច្ចុប្បន្ននេះទង្វើដែលធ្វើក្នុងបច្ចុប្បន្ននេះវាឆ្លោះបញ្ចាំងទៅថ្ងៃអនាគតរបស់យើងជាតិក្រោយយើងមិនដឹងទៅជាយ៉ាងណាប៉ុន្តែទង្វើក្នុងបច្ចុប្បន្នប្រៀបដូចជាកញ្ចក់ដែលយើងឆ្លោះបញ្ចាំងខ្លួនយើងអញ្ចឹងទង្វើបច្ចុប្បន្ននិងជាតិក្រោយយើងមើលមិនឃើញប៉ុន្តែมันខុសគ្នាទេព្រះសម្មាសម្ពុទ្ធសម្ដែងគឺប្រៀបដូចជាខ្លួនរបស់យើងដែលឆ្លោះកញ្ចក់អញ្ចឹងបើសិនជាយើងធ្វើមុខជូររូបនៅក្នុងកញ្ចក់កញ្ចក់បើយើងផាត់ម្សៅមុខនៅក្នុងកញ្ចក់យើងក៏ម្សៅបើយើងប្រឡាក់ខ្ជុំមុខរបស់យើងនៅក្នុងកញ្ចក់ក៏ប្រឡាក់ខ្ជុំដូចគ្នាអញ្ចឹងយើងឆ្លោះបញ្ចាំងមើលនៅក្នុងហ្នឹងយើងនឹងឃើញថាចង់ឲ្យមុខរបស់យើងស្អាតយើងត្រូវសម្អាតមុខឲ្យស្អាតហើយឆ្លោះកញ្ចក់ទៅវាស្អាតចង់ឲ្យមុខយើងមានបញ្ហាយើងមិនតបតែងហើយយើងប្រឡាក់ខ្ជុំឬក៏កាត់មុនអីជាដើមទៅឆ្លោះទៅឃើញបញ្ហាភ្លាមយ៉ាងណាមិញរូបនិមិត្តនៅក្នុងកញ្ចក់វាដូចជាផលរបស់យើងដែលធ្វើក្នុងបច្ចុប្បន្នដូចគ្នាបើយើងចង់ឲ្យមុខនៅក្នុងកញ្ចក់ហ្នឹងមិនស្អាតយើងលាបខ្ជុំលាបអីទៅក្រាស់យ៉ាងណាមិញប្រសិនបើយើងធ្វើអំពើអាក្រក់ដូចគ្នាយើងលាបខ្ជុំឲ្យប្រឡាក់អញ្ចឹងក្នុងកញ្ចក់ក៏វានឹងបញ្ហាដូចគ្នាអញ្ចឹងផលគឺរូបនៅក្នុងកញ្ចក់ហ្នឹងអាក្រក់និងល្អអាស្រ័យយើងតាក់តែងនៅខាងក្រៅនេះគឺហៅថាជាការព្យាយាមកំណត់ទិសដៅជីវិតជាន់កណ្ដាលហើយមិនតាន់គ្រប់ព្យាយាមនៅក្នុងជីវិតជាន់កណ្ដាលហ្នឹងរៀបចំក្រសែជីវិតដំណើរជីវិតឲ្យបានត្រឹមត្រូវនេះជាការរៀនអំកល់ខ្លួនក្នុងដំណាក់កាលទី2កំណត់ទិសដៅជីវិតក្នុងដំណាក់កាលទី3នេះគឺជាកំណត់ជាការកំណត់ទិសដៅជីវិតជាន់ខ្ពស់ជាន់ខ្ពស់ហ្នឹងគឺជាជីវិតប្រកបទៅដោយជីវិតនឹងកំណត់ទិសដៅជីវិតហ្នឹងដើម្បីប្រយោជន៍យ៉ាងក្រៃលែងគឺតាំងចិត្តបដិបត្តិធម៌នឹងឲ្យគ្រប់រូបភាពណាការយល់ដឹងបណ្ណាខំព្យាយាមអប់រំខ្លួនប៉ុណ្ណឹងទៅពីព្រោះយើងដឹងហើយទីបំផុតរបស់មនុស្សយើងគឺជាការរួចផុតចាកទុក្ខអញ្ចឹងទិសដៅរបស់យើងមិនមែនត្រឹមតែជាយាមមានទានមានសិលអីប៉ុណ្ណឹងទេគឺដើម្បីដោះខាត់នៅកិលេសអប់រំនៅចិត្តឲ្យបានច្រើនព្រោះគោលដៅនៅក្នុងព្រះពុទ្ធសាសនារបស់យើងហ្នឹងគឺព្រះនិព្វាននេះគឺជាទិសដៅសំខាន់បំផុតដែលយើងត្រូវចូលទៅដល់កន្លែងនោះអ្វីៗផ្សេងទៀតទិសដៅក្នុងបច្ចុប្បន្នទិសដៅសម្រាប់ត្រៀមខ្លួនទៅជាតិក្រោយឬក៏ទៅអនាគតគ្រាន់តែជាស្ពានសម្រាប់ឆ្លងតែប៉ុណ្ណឹងទេណាគ្រាន់តែជាស្ពានសម្រាប់ឆ្លងតែមិនទាន់ដល់គោលដៅទេគោលដៅសំខាន់ដែលយើងត្រូវឆ្លងទៅកាន់ត្រើយអាយនោះត្រើយនាយនោះគឺព្រះនិព្វានក៏នឹងគឺជាការកំណត់ទិសដៅដែលជាន់ខ្ពស់អញ្ចឹងយើងធ្វើអីក៏កុំភ្លេចនៅ
គោលដៅដ៏ខ្ពស់បំផុតរបស់យើងបើត្រឹមតែថាធ្វើបុណ្យដើម្បីការឋានសួគ៌ធ្វើបុណ្យដើម្បីបានអានិសង្សបែបនេះបែបនេះជាតិក្រោយវាទៅជាយ៉ាងនេះយ៉ាងនោះអានឹងទិសដៅរបស់យើងនឹងវាមិនតាន់ដល់ទិសដៅដ៏ខ្ពង់ខ្ពស់បំផុតដែលយើងត្រូវបាននោះទេអញ្ចឹងនេះគឺប៉ុណ្ណឹងឯងញាតិញោមបងទិសដៅប៉ុណ្ណឹងហើយដើម្បីរក្សានៅទិសដៅនៃជីវិតរបស់យើងឲ្យមាំទាំត្រូវយើងត្រូវធ្វើយ៉ាងដូចម្តេចខ្លះទី1ត្រូវវឹកហាត់ឲ្យជាបុគ្គលមានសទ្ធាអញ្ចឹងយើងមានហើយនៅហ្នឹងហើយសទ្ធាហ្នឹងមាន4យ៉ាងណាមានការជឿកម្មជឿផលរបស់កម្មជឿថាសត្វមានកម្មជារបស់ខ្លួនជឿថាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធពិតជាមានពិតមែនហ្នឹងហើយតើសទ្ធាបែបនោះក្នុងសន្តានចិត្តរបស់យើងមានហើយឬនៅបើមិនទាន់មានប្រឹងបន្តឲ្យមានហើយបើមានហើយមិនទាន់គ្រប់គ្រាន់ក៏ព្យាយាមស្ដាប់ព្យាយាមសិក្សាពង្រឹងនូវសទ្ធារបស់យើងឲ្យមាំទាំហ្នឹងគឺថារៀនអង្គលរបស់ដំណើរនៃជីវិតរបស់យើងឬក៏ទិសដៅជីវិតរបស់យើងឲ្យកាន់តែល្អទី2វឹកហាត់ខ្លួនឲ្យជាបុគ្គលមានសិលអញ្ចឹងយើងមានសិលគ្រប់គ្រាន់ហើយនៅត្រូវសម្លឹងមើលថាយើងមានសិលហ្នឹងល្អហើយនៅបើសិល5សិល8ក្តីដែលខ្លួនកំពុងរក្សាហ្នឹងបានល្អហើយនៅឬក៏ថាមិនទាន់មានទេកំពុងគិតថាអញគួររក្សាសិលហើយក៏ចាប់ផ្ដើមទៅខ្វះខាតត្រង់ណាមិនទាន់ល្អត្រង់ណាក៏ព្យាយាមពង្រឹងស្មារតីក្នុងសិលហ្នឹងឲ្យល្អតែបាទហើយតើតងសិលហ្នឹងយើងនឹងមានបសោតមង្គលសោតដូចជាទី9ណាគឺតកតងវិន័យមកតកតងនឹងការរៀនព្រះវិន័យហ្នឹងយើងនឹងនិយាយគ្នាខ្លះពីរឿងសិលនិងវិភាករឿងសិលមួយចំនួនហ្នឹងឯងការមានសិលហ្នឹងក៏ជាមង្គលមួយដែរហើយទី3គឺពឹកហាត់ឲ្យជាបុគ្គលមានចំណេះដឹងជាពហុសោតជាយមសិក្សារៀនសោតនឹងផ្នែកផ្លូវលោកក្តីផ្លូវធម៌ក្តីជាចំណេះដឹងណាណាដែលយើងមិនទាន់គ្រប់ក្រនហ្នឹងជាយាមមើលទៅខ្វះត្រង់ណាបន្ថែមត្រង់ហ្នឹងទៅពធរហ្នឹងរៀនមិនទាន់បានល្អស្ដាប់សិក្សារៀនសូត្របន្តទៅទៀតទៅឲ្យតែដឹងខ្លួនឯងខ្វះខាតត្រូវបំពេញហើយទី4វឹកហាត់ឲ្យជាបុគ្គលមានចាគៈហ្នឹងជាយាមឲ្យមានទៅហើយទី5វឹកហាត់សមាធិដើម្បីឲ្យចិត្តផូរផង់កើតបញ្ញាមើលទៅមិនតាមគ្រប់គ្រាន់ទេក៏ខំជាយាមឲ្យល្អជាងនឹងតទៅទៀតទេអញ្ចឹងសរុបមកធัวទាំង5ហ្នឹងធ្វើឲ្យគោលដៅនៃជីវិតរបស់យើងបានរឹងមាំឬក៏សម្រេចទៅដល់គោលដៅហ្នឹងព្រោះដូច្នេះយើងមិនមានវិធីសាស្ត្រដើម្បីទប់ស្កាត់ទេវា
មិនអាចតម្កល់ខ្លួននឹងឲ្យល្អបានទេអញ្ចឹងវិធីទាំង5នេះជាវិធីជួយពង្រឹងនៅគោលដៅជីវិតរបស់យើងឲ្យកាន់តែល្អហើយលើក្នុងបៃតងលេខ45ទំព័រ259ប្រពុតសម្ដែងពីគុណហើយនឹងទោសរបស់ភោគទ្រព្យអឺក្នុងទីនេះដែលលើកមកកន្លែងនេះគឺចង់បញ្ជាក់អឺនៅក្នុងបសុតហ្នឹងមកនិយាយអំពីការប្រើប្រាស់ជីវិតរបស់យើងឬក៏អ្វីដែលយើងមានហ្នឹងឲ្យវាល្អណាបើសិនបើមិនដូច្នេះទេរបស់ទាំងអស់ហ្នឹងវានឹងអាចវិនិច្ឆ័យចោលយើងហ្នឹងលោកលើកអឺ5ចំណុចចំពោះទ្រព្យសម្បត្តិរបស់យើងដែលយើងមានហ្នឹងវាអាចវិនិច្ឆ័យដោយសារអីខ្លះវាមានគុណយ៉ាងណាវាមានទោសយ៉ាងណាឥឡូវនិយាយអំពីទោសមុនទោសគឺទី1អកិសាធារណាភោគាទ្រព្យហ្នឹងគឺជាសាធារណៈដល់ភ្លើងណាយើងទៅការពារមិនឲ្យភ្លើងឆេះហ្នឹងជាទៅការពារទៅប៉ុន្តែដល់ពេលមួយដល់វាឆេះគឺឆេះហើយព័រមានឃើញចញឹកហើយទៅស្រែកឲ្យសម្ដេចជួយស្រែកឲ្យព័រមាននឹងមកជួយជាងការអ្នកមានបុណ្យគេចេះនឹកឃើញទៅគេអាណិតណាគឺមានបុណ្យណាជួបបញ្ហាទៅគេចេះនឹកឃើញជួយទៅប៉ុន្តែអត់បុណ្យទេស្រែកមិនគេមើលមិនឃើញដែរដោយរឿងថ្មីថ្មីនៅកំពង់សោមអញ្ចឹងអាត្មាឃើញពិចារណាទៅនៅឃើញថាបុណ្យណាបុណ្យរបស់គាត់អកុសលវិបាករបស់គាត់គឺធ្លាក់អាគីអីចឹងទៅវាត្រូវលំបាកអំផ្លែតហ្នឹងហើយណាអ្នកដែលស្លាប់ទៅក៏ស្លាប់ហ្នឹងណាបើនិយាយអ្នកនៅរស់នេះណាអ្នកស្លាប់គឺអស់បុណ្យណាអស់បុណ្យត្រឹមស្លាប់ហ្នឹងហើយហើយបើគេជួយអ្នកស្លាប់ហ្នឹងក៏ជួយបានតែសាច់ញាតិអ្នកនៅរស់ប៉ុន្តែអ្នកស្លាប់ឡើងដឹងអីហ្នឹងប៉ិនមកនិយាយអំពីអ្នកនៅរស់នេះមកបានប្រមាណយកម្នាក់ដូច9នៃ100,000ដុល្លារដូចឆែនដែរគេព័ត៌មានជាអាប់ដេតដល់ចុងក្រោយនឹងប្រមាណមិនដឹងមកតាន់ត្រឹម90,000ក្នុងម្នាក់យើងសួរថាតើជីវិតរបស់យើងរួមមកជីវិតបានប៉ុណ្ណឹងទេបើអ្នកក្រធ្វើការសំណងណាអ្នកធ្វើសំណងទៅហៅសួរថារួមមកជីវិតបានប៉ុណ្ណឹងទេខ្លះរួមមកជីវិតមិនសល់បាន10,000ហ្នឹងថ្ងៃនេះជួបបញ្ហាផ្លែតប៉ុន្តែធ្វើឲ្យភាពអាណិតរបស់អ្នកដតីនឹងកើតឡើងព្រោះសក្តិទុករបស់យើងអញ្ចឹងជួបបញ្ហាក៏ប៉ុន្តែជាឱកាសនៃបនឲ្យផលហ្នឹងហើយទៅព្រឹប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 នឹងគាត់ជាពីជំងឺហើយជាបាល8រាប់8អីអត់អស់ប្រាក់ពីការអីទៀតទៅជាឡើងវិញយកប្រាក់ហ្នឹងទៅធ្វើដើមទុនប្រកបមុខរបរទៅបានយ៉ាងងាយស្រួលអានេះអាមកលើកថាជាបនរបស់គាត់នេះជាបនរបស់គាត់ហើយគាត់បានធ្វើនឹងជាបនរបស់គាត់ហើយគាត់បានសាងមកអញ្ចឹងហើយអាត្មាបានលើកឡើងថាមិនមែនប្រាថ្នាឲ្យជួបរឿងអញ្ចឹងទេ
ហើយមនុស្សជាច្រើនដែលជួបរឿងអញ្ចឹងសួរថាប្រកាសថាបានអញ្ចឹងទេថាមិនប្រកាសទេគឺដោយសារបុណ្យរបស់គាត់ពួកគាត់តែតែធ្វើមកហើយអ្នកខ្លះផ្លូវចេះផ្ទះគាត់ណាគេជួយអញ្ចឹងទៅជួយបាច់ទឹកបាច់អីអញ្ចឹងប៉ិនវិនិច្ឆ័យទាំងអស់ហ្នឹងជាងកាលគ្មាននរណាគេជួយយើងមកកាក់មិនសែនទេនឹងត្រូវបង្កើតជីវភាពនឹងសារឡើងវិញទៅឬក៏អោរហូតដល់គ្រោះថ្នាក់ដល់ជីវិតដល់ស្លាប់ទៅក៏អាចថាបានអញ្ចឹងយើងមើលមិនឃើញទេញាតិញោមអញ្ចឹងទុះរបស់ទ្រពហ្នឹងវាអាចអញ្ចឹងដែលយើងមើលមិនឃើញទី2ឧត្តកសាធារណៈភោគាជាងកាលភោគៈហ្នឹងគឺជាវាជាសាធារណៈដល់ទឹកចំនួនហ្នឹងឥឡូវហ្នឹងនៅជប៉ុននៅអីហ្នឹងរដ្ឋាភិបាលប្រកាសជំលះខ្លួនប្រជាជនជាង1,000,000អ្នកត្រូវទឹកចំនួនលិចផ្ទះណាណៃទៀតហើយព័ត៌មានហ្នឹងដឹងយូរដឹងឆាប់ប៉ុន្តែអាត្មាទៅមិនបានឃើញទេណាហ្នឹងហើយអាឃើញហ្នឹងវាជាថ្មីថ្មីទេប្រហែលមកហ្នឹងតែអាត្មាបានមើលថ្ងៃខែតិចច្បាស់លាស់ទេប៉ុន្តែទឹកឃើញថ្មីថ្មីហ្នឹងឃើញល្ងាចមិនហ្នឹងហើយយើងទៅបានត្រៀមខ្លួននេះណាជាងកាលមកសុកសុកទឹកវាលិចអញ្ចឹងទៅហើយមានបានតែជូនអីបាននេះណាតន់សម្បីជួយខ្លួនឯងហ្នឹងខ្លះជួយមិនទាំងបានផងទម្លេះខ្លួនហ្នឹងអត់ទាំងតន់ខ្លះក៏ត្រូវបាត់បង់ជីវិតអញ្ចឹងទៅទឹកវាមកភ្លាមភ្លាមអញ្ចឹងហើយវាបានត្រៀមចាត់ត្រៀមអីណាញញុំមកព្រឹបព្រឹបចឹងតែអញ្ចឹងជាតោសរបស់ទ្រពវាមានអញ្ចឹងទី3រាជជាសាធារណៈភោគាភោគនឹងជាសាធារណៈដល់ព្រះរាជាជាងកាលយើងអាចស្លាប់ទៅគេអស់ទ្រពសម្បត្តិនឹងចូលជារបស់រដ្ឋចឹងតែចៅសាធារណៈភោគាសាធារណៈភោគាពួកកៈនឹងវាជាសាធារណៈដល់ពួកចៅយើងថាវាជារបស់យើងតែព្រះអង្គថាជាសាធារណៈណាសាធារណៈមិនមែនទៅបើកឲ្យចោលលួចទេប៉ុន្តែជួនកាលយើងប្រឹងទុកចាក់សោប្រឹងយ៉ាងម៉េចយ៉ាងម៉េចតែចោលវាចេះជាងយើងទៀតណាយើងចាក់អញ្ចឹងវាចេះខ្វេះវាចេះដោះសោវាចេះលោកចោលហ្នឹងគាត់ចេះច្រើនប្រភេទលួចយូរយូរគាត់មានជំនាញជាងយើងអ្នកមិនធ្លាប់លួចយើងចេះការពារបានទៅដល់ពេលមួយដែលបនបើយើងវាត្រូវអង្គទ្រពនឹងវានេះដោយចោលលួចតែទី5អបយេហេទិយេហេសាធារណៈភូគាភោគនឹងជាសាធារណៈទៅដល់អ្នកទទួលមរតកដែលមិនជាទីស្រឡាញ់ជាងការយើងស្អប់នៅនឹងប៉ុន្តែវាទៅបានអ្នកនឹងចឹងទៅណាអញ្ចឹងយើងកំណត់មិនបានទេអញ្ចឹងព្រះអង្គឲ្យរៀនប្រើប្រាស់ទ្រពហើយបើនិយាយពីសក្តិវិនិច្ឆ័យមិញអាត្មាបានសរសេរចូលសក្តិវិនិច្ឆ័យអសក្តិអានិសង្ឃរបស់ភោគទ្រពភោគទ្រពក៏មានអានិសង្ឃដែរបងសំដែងផ្ទុយមកវិញមកគឺតកតងទៅនឹងភោគេនិសយអតានំសុខេតិបៃណេតិសមាសុខังណាអាស្រ័យភោគដែលញ៉ាំងខ្លួនឲ្យសុខឲ្យឆ្អែតរសាសុខឲ្យសុខរិះសាខ្លួនឲ្យសុខសប្បាយព្រោះទ្រពហ្នឹងអញ្ចឹងភោគទ្រពហ្នឹងអាចធ្វើឲ្យយើងសុខធ្វើឲ្យយើងឆ្អែតរិះសាខ្លួនយើងឲ្យសុខសប្បាយព្រោះទ្រពហ្នឹងអានិសង្ឃរបស់ទ្រពទី2មានទ្រពអាចធ្វើឲ្យយើងញ៉ាំងមេត្តាបេតាឲ្យសុខស្រួលព្រោះទ្រពរបស់យើងមាន
ជួយចិញ្ចឹមមាតាបិតាហ្នឹងទៅនឹងជាអានិសង្សទី3បើមានកូនឬក៏មានប្រពន្ធឬក៏មានប្តីឬក៏មានកម្មករជួយរក្សាអ្នកទាំងអស់នោះឲ្យបានសុខស្រួលព្រោះទ្រាំទី4អាចនឹងចែកចាយដល់មិត្តភ័ក្តិឬក៏អាមាត្រណាអ្នកដែលយើងស្គាល់រាប់អានគ្នាអាចជួយដោះទាល់គ្នាដែលមានភាពលំបាកមកពឹងយើងអីចឹងទៅទី5មានលុយមានកាក់មានទ្រព្យសម្បត្តិហ្នឹងអាចធ្វើទានបានហ្នឹងហើយអាចទំនុកបំរុងដល់អ្នកមានសិលធ្វើទានដល់ប្រសង់អីជាដើមចឹងទៅដល់សេចក្តីសុខឲ្យអ្នកដតីដែលជួបភាពលំបាកឬក៏អ្នកដែលមានការជួបលំបាកភាពលំបាកអីផ្សេងផ្សេងចឹងទៅញាតិញោមឃើញភាពលំបាករបស់ប្រសង់ឬក៏របស់ជនទូរគតណាដែលយើងអាចជួយបានយើងជួយតែពីព្រោះយើងមានហ្នឹងជាអានិសង្សរបស់ទ្រព្យអញ្ចឹងមិនមែនមានតែតោសទាំងអស់ទេនិយាយអញ្ចឹងញាតិញោមឃើញថាមើលទៅឃើញតែតោសវិនិច្ឆ័យដោយសារទឹកដោយសារភ្លើងដោយសារអីអញ្ចឹងទៅប៉ុន្តែក៏វាមានអានិសង្សវាមានប្រយោជន៍ដែរមិនមែនថាទ្រព្យទាំងអស់វាអត់ទេព្រះអង្គសម្ដែងឲ្យយល់នៅជាសុខស្រួលដែរប្រសិនបើយើងចេះប្រើប្រាស់ហ្នឹងយើងអាចធ្វើជាប្រយោជន៍បានច្រើនណាស់ហើយហ្នឹងហើយជាស្អាតញាតិញោមក្នុងអូកែសូតណែចាក់តងរឿងអូកែសូតនឹងមួយហើយនឹងក្នុងរឿងមួយទៀតដែលព្រះអង្គសម្ដែងតកតងទៅនឹងសុពពតកថាបេដកលេខ41ណាទំព័រ194ពីគុណសម្បត្តិរបស់ព្រះបាទព្រះសម្មាសម្ពុទ្ធសម្ដែងពីគុណសម្បត្តិរបស់សុពពតកថាញាតិញោមឆ្លាប់លឺហ្នឹងហើយសុពពតកថាហ្នឹងជាអឺបាសម្នាក់ណាពីមុនមកមិនទាន់បានយល់ធម៌អីទេហើយក្រោយមកបានស្ដាប់ធម៌ព្រះអង្គយល់ទៅហើយបានជាព្រះសោតតាបណ្ឌបុគ្គលហើយក្នុងការនោះសុពពតកថាហ្នឹងនៅក្នុងចុងពុទ្ធបរិស័ទស្ដាប់ធម៌របស់ព្រះអង្គទេសនាហើយបានសម្រេចនៅសោតតាហ្នឹងក៏បានគុណធម៌ប្រចាំខ្លួនចឹងទៅហើយក្រោយមកក៏សកទេវរាជស្ដេចទេវតាហ្នឹងចង់សាកល្បងពីគុណពិសេសចង់ដឹងថាតើអ្នកស្ដាប់ធម៌ព្រះយល់ហ្នឹងអាចបោកបានអត់ហ្នឹងអាចយកគ្រឿងសក្ការៈលៀបសក្ការៈយកមកបញ្ឆោតដើម្បីឲ្យបុគ្គលហ្នឹងលះបង់ប្រតិណត្រ័យហ្នឹងទៅបានអត់ហ្នឹងចង់សាកមើលអ្នកមានគុណធម៌ហ្នឹងកម្រិតរបស់អ្នកយល់ធម៌ហ្នឹងមិនខ្ចេះណា
ក្រោយមកក៏សកទេវរាជស្ដេចនៃទេវតានឹងក៏បានប្រកាសប្រាប់ស្រែកប្រាប់អីដល់អាកាសហ្នឹងមកហើយសពពុទ្ធកតធិនឹងគាត់អ្នកក្រញញមិនមានទ្រព្យសម្បត្តិអីច្រើនទេអញ្ចឹងទៅក៏បានប្រកាសឈរកណ្ដាលអាកាសហ្នឹងដោយពាក្យថាណែសពពុទ្ធកតធិលោកជាមនុស្សក្រខ្សត់កំសត់លំបាកវេទនាក្នុងការចិញ្ចឹមជីវិតរបស់អ្នកឯងហ្នឹងពិបាកណាស់តែអ្នកឯងចង់មានណាឥឡូវហ្នឹងបើអ្នកឯងចង់មានអ្នកឯងធ្វើតាមខ្ញុំណាស្ដាប់តាមខ្ញុំធ្វើតាមខ្ញុំខ្ញុំនឹងឲ្យតាមសេចក្តីប្រាថ្នារបស់អ្នកចង់បានអ្នកឯងចង់បានអីក៏បានដែរប្រាប់ខ្ញុំមកខ្ញុំអាចធ្វើឲ្យអ្នកឯងបានទាំងអស់ហើយយើងគាត់ថាចឹងធ្វើម៉េចទៅឥឡូវហ្នឹងអ្នកឯងគ្រាន់តែពោលថាពុទ្ធោអ្នកពុទ្ធោធម្មោអ្នកធម្មោសង្ឃោអ្នកសង្ឃោហើយពោលថាប្រពុតមិនមែនប្រពុតទេប្រធមមិនមែនប្រធមទេហើយប្រសង់មិនមែនជាប្រសង់ទេអញ្ចឹងនិយាយថាប្រពុតប្រធមប្រសង់វាអត់មានគុណណាហ្នឹងក្នុងន័យអញ្ចឹងឲ្យតែពោលថាប្រពុតប្រធមប្រសង់អត់មានគុណតែប៉ុណ្ណឹងចង់បានអីក៏បានដែរបល័យថាអបរិយន្តੰអត់មានកំណត់ទេណាឯងចង់សុំអីក៏បានដែរអីញាតិញោមធ្វើបានណាញាតិញោមទាំងអស់គ្នាក្នុងក្រុមបែបងក្រក្របាក់រស៊ីអញ្ចឹងមានទេវតាមួយគេមកប្រកាសអញ្ចឹងឥឡូវពោលទៅប៉ុណ្ណឹងគេឲ្យចង់សុំអីក៏បានដែរមានពោលហ្នឹងពូលកណាពុយប្រាថ្នាថ្ងៃសូមមកជួបជាតិក្រោយជាពុទ្ធប្រធមប្រសងទៀតកណាចង់ឲ្យជួបទៀតកណាសូមជួបពុទ្ធប្រធមប្រសងទៀតជួបជាតិណាណាក៏សូមនឹងជួបពុទ្ធប្រធមប្រសងនឹងអង្គកណាអើញ៉ាញ៉ាំផ្សេងទៀតហ៊ានណាពោលយកលុយសិនណាពោលយកមាសប្រាក់សិនណាហើយចាំមកអត្តមង្គលក្រោយហ៊ានលើស្ថានភាពចឹងណាប៉ុន្តែក្នុងន័យហ្នឹងគឺសពពុទ្ធកតធិលោកគាត់ប្រកាសថាលោកជាអន្តពាលសួរចឹងសួរថាលោកទេណានោះកតេវរាជបានពោលឲ្យខ្ញុំជាស្ដេចកតេវរាជដើម្បីបញ្ជាក់ថាព្រោះមនុស្សនិងទេវតាកាលនោះมันជាខ្លាចគ្នាទេហើយសម្ញណាស់ពីព្រោះទេវតាអានឹងមនុស្សហ្នឹងគឺថាជួបគ្នាច្រើនអញ្ចឹងហើយគេអត់សូវភ្ញាក់ផ្អើលទេសួរទៅដឹងថាជាស្ដេចនៃទេវតាដឹងប៉ុណ្ណឹងហើយក៏ដោយក៏សពពុទ្ធកតិនឹងដៃអំណាចនៃការជ្រាបពីការយល់សច្ចធម៌ណាហ្នឹងហើយ
្រួនអ្នកដែលយល់សច្ចធម៌ច្បាស់គឺមិនលះចោលព្រះរតនត្រ័យទេដូច្នេះក៏ពោលឡើងថាអ្នកឯងជាមនុស្សអន្តពាលមិនមានសក្តីអៀនខ្មាស់មិនសមគួរនឹងនិយាយជាមួយនឹងយើងចឹងទេអ្នកណាថាខ្ញុំនឹងក្រអ្នកណាថាខ្ញុំនឹងកំសត់សកទេវរាជមកពិសោធន៍ដោយពោលពាក្យថាអ្នកឯងនឹងក្រអ្នកឯងនឹងកំសត់លំបាកណាស់តែគាត់អត់មានទ្រព្យសម្បត្តិអីច្រើនទេក្រមែនទ្រព្យសម្បត្តិក្រមែនប៉ុន្តែគាត់ថាគាត់អត់ក្រទេហ្នឹងហើយអ្នកណាថាខ្ញុំក្រខ្ញុំរាល់ថ្ងៃមានបរិបោគ្រប់គ្រាន់ហើយបានគាត់រៀបរាប់ថាតើគាត់មានអីហើយគាត់អំណះអំណាងអីបានគាត់ថាគាត់នឹងជាមនុស្សមិនកំសត់យ៉ាងហើយបានគាត់រៀបរាប់អំពីសទ្ធាតនាងសីលសន្តនាងណាអតហេរតនាងអតបតនាងចាសតតនាងចាគតនាងបញ្ញាធនាងហ្នឹងហើយទ្រពគឺសទ្ធាហ្នឹងហើយទ្រពគឺសិលទ្រពគឺសេចក្តីខ្មាស់បាបទ្រពគឺសេចក្តីតក់ស្លុតអំពើបាបទ្រពគឺការស្ដាប់ទ្រពគឺការលះបង់ទ្រពគឺបញ្ញាហ្នឹងហើយអញ្ចឹងទ្រពទាំងអស់ហ្នឹងគឺមានគាត់ថាគាត់រៀបរាប់ថាទាំងអស់ហ្នឹងឯងដែលធ្វើឲ្យខ្ញុំអត់កំសត់នេះហើយអត់មានធ្វើឲ្យខ្ញុំក្រទេអ្នកណាថាខ្ញុំក្រអញ្ចឹងណាអត់រៀបរាប់អញ្ចឹងអញ្ចឹងគាត់អត់មានក្រទេគាត់ថាជាមនុស្សមានហើយគាត់គ្រប់គ្រាន់បបោហ្នឹងហើយពួកមនុស្សយើងតើកាលណាអត់មានគុណធម៌នៅក្នុងខ្លួនទេអត់មានធម៌ទាំង7នេះនៅក្នុងខ្លួនទេធម៌ហ្នឹងគេហៅថាអរិយទ្រព្យញាតិខ្ញុំជាទ្រព្យដ៏ប្រសើរមិនមែនតែទ្រព្យព្រះអរិយៈមិនមានទេពាក្យអរិយទ្រព្យហ្នឹងគឺជាទ្រព្យដ៏ប្រសើរដែលព្រះអរិយៈទាំងឡាយលោកមានហើយសប្បុរសទាំងឡាយលោកមានហើយហ្នឹងគឺធ្វើឲ្យសន្តានរបស់លោកនឹងគ្រប់គ្រាន់សុខញាតិខ្ញុំសុខមានសទ្ធាមានសិលមានសេចក្តីខ្មាស់បាបស្ដាប់លះបង់មានបញ្ញាណែមានអីត្រូវកំសត់ជីវិតយើងនៅកំសត់ព្រោះជីវិតយើងអត់យល់ធម៌ជីវិតយើងអត់មានគុណធម៌យើងកំសត់តែមានប៉ុណ្ណាក៏មិនបាត់ភាពកំសត់ទេនៅតែឯកោនៅតែលំបាកអញ្ចឹងនឹងពីព្រោះអត់គ្រប់គ្រាន់អញ្ចឹងញាតិខ្ញុំចង់ខ្លាយជាអ្នកមានអាចមានបានបំពេចនឹងឲ្យតែមានគុណធម៌នៅក្នុងខ្លួនមានធម៌ទាំងអស់នឹងក្នុងខ្លួនខ្លាចជាអ្នកមាននឹងសិតតែទ្របឲ្យបងតែតំណាងតំណាងតំណាងនឹងសិតទ្របហ្នឹងហើយកញ្ញាយើងកំបោវិញថាអញ្ចឹងមិនបាច់រស់ស៊ីអីអង្គុយតែចំណានអាហ្នឹងទៅវាសុខតែមិនទេញាតិញោមកុំបោមកអញ្ចឹងម៉ែគាត់ទៅលើកឡើងថាជីវិតរបស់យើងនឹងបរិបូរដោយធម៌ទាំងអស់នេះជីវិតរបស់យើងអត់កំសត់ទេហើយកាលណាបើយើងមានទ្រព្យសម្បត្តិច្រើនប៉ុន្តែយើងអត់មានធម៌ទាំងអស់នឹងក្នុងខ្លួនទេគឺឯកោកំសត់អ្នកណាថាអ្នកមានអត់ចេះឯកោណៃកាន់តែមានកាន់តែខ្វះអត់មានការចែកអំឡែកចិត្តនឹងមិនសុខមិនស្រួលនោះទេញាតិញោមក្លៅក៏ហាយច្រើនណាស់អញ្ចឹងចង់ខ្លាយជាអ្នកមានបានញាតិញោមណាចាប់ពីពេលហ្នឹងទៅមានធัวទាំងអស់ហ្នឹងសុខហើយជីវិតញាតិញោមមានប្រពន្ធណាដោយសុភពតុកតទេអញ្ចឹងដែលគាត់
គាត់ព្រមទទួលយកអ្វីដែលគាត់មានប៉ុណ្ណឹងហើយគាត់មានគុណធម៌គាត់អាចរស់បានយ៉ាងសុខស្រួលទាំងលើថាគាត់បើគិតពីជីវភាពគាត់អត់មានលុយឆាយអត់មានអស្ចារ្យដូចគេប៉ុន្តែជីវិតរបស់គាត់សុខសុខនៅអ្វីដែលគាត់មានហ្នឹងគាត់មិនទៅជាណែនមួយណាថាណាខនបើជាងណាមានជាងណាចេះណាចុះគាត់គិតតាមអ្វីដែលគាត់មានហ្នឹងវាសុខត្រង់ហ្នឹងឯងសុខត្រង់ដែលมันប្រៀបធៀបជាមួយគេมันទៅទាស់មួយគេហ្នឹងវាសុខត្រង់ហ្នឹងព្រមយកអ្វីដែលគាត់មានប៉ុណ្ណឹងទៅជីវិតរបស់គាត់ហ្នឹងគឺថាមហាសទ្ធិมันអាចប្រៀបជាមួយជីវិតរបស់គាត់បានដៃសុខមហាសទ្ធិទៅប្រៀបជាមួយនឹងសពពុទ្ធកតិដែលជីវភាពគាត់ណក្រដែលប្រៀបជាមួយសេចក្តីសុខគាត់ប្រៀបបានហ្នឹងហ្នឹងសតាបតិផលចិត្តកើតឡើងហ្នឹងគឺมันលះចោលព្រះរតនត្រ័យទេហ្នឹងហើយដែលស្ដេចសកទេវរាជហ្នឹងបានស្ដាប់រឿងរ៉ាវហ្នឹងអញ្ចឹងទៅក៏លះចោលនៅក្នុងចន្លោះផ្លូវហ្នឹងអញ្ចឹងហើយក៏ទៅសំណាក់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយទៅហ្នឹងពីព្រោះគាត់មកហ្នឹងគ្រាន់តែសាកចិត្តទេដាក់នោះឯងព្រះរាមិភិបព្រះអង្គទ្រង់ត្រាស់នឹងស្ដេចសកហ្នឹងថាស្ដេចសកទាំងរយទាំងពាន់នៃមនុស្សទាំងឡាយដែលមានលក្ខណៈដូចព្រះអង្គហ្នឹងមិនអាចដើម្បីនឹងសពពុទ្ធកថាពោលហ្នឹងហើយលះបងពុទ្ធរតនត្រ័យហ្នឹងគឺមិនបានទេហើយព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងនៅបគាថាចរន្តពាលាទុមេធោបន្តចរន្តពាលាទុមេធាអមតេនេវអតនាករន្តាបាបកੰងកម្មੰងយ៉ាងហោតិកដកកម្មបលੰងតែជនពាលមិនមានប្រាជ្ញាមានខ្លួនដូចជាសត្រូវតែធ្វើកម្មលិមុដែលជាអំពើក្តៅក្រហាយនឹងគេថាព្រះអង្គសម្ដែងតាមមិនបយលអីទេហើយនៅក្នុងអុកសោតក៏មានបយលពីរឿងត្រອບទាំង7ប្រការហ្នឹងគឺជាត្រອບដ៏សំខាន់ដែលមនុស្សយើងគ្រប់គ្នាត្រូវការចម្រើនឲ្យមានក្នុងសន្តានខ្វះត្រង់ណាបន្ថែមត្រង់ណាទៅជីវិតរបស់យើងមានមង្គលហើយខ្វះសទ្ធាចម្រើនសទ្ធាខ្វះសិលចម្រើនសិលខ្វះក្តីខ្មាស់បាបតក់ស្លុតបាបចម្រើនធัวទាំងអស់ហ្នឹងឲ្យមានក្នុងចិត្តទៅត្រອບមាននៅក្នុងខ្លួនជីវិតរបស់យើងភ្លឺស្វាងហើយមង្គលកើតប្រកបនៅក្នុងចិត្តគ្រប់គ្នាហ្នឹងហើយឥឡូវនេះមង្គលនេះខ្លីញាតិញោមណាអាត្មាសរុបសង្ខេបប៉ុណ្្នឹងទៅហើយអ្វីដែលត្រូវយល់ហ្នឹងគឺដោយអាត្មាបានលើកមកមានតែប៉ុណ្្នឹងឯងហើយអានិសង្ឃនៃមង្គលទី6នេះអ្នកដែលចម្រើននៅធម៌នេះបានគឺជាអ្នកអាចពឹងខ្លួនឯងបានទី2ជាអ្នកមិនប្រមាទទី3ជាអ្នកអាស្មាសេពាកខុសណាប្រសូតនេះអាត្មាសង្ខេបខ្លីៗខ្ញុំមិនចង់និយាយច្រើនអញ្ចឹងហើយក៏កាត់ពាក្យចោលមួយចំនួនតែអាអាត្មាមើលពាក្យច
ាអ្នកបានត្រៀមទុកដល់ល្អមុនពេលស្លាប់ទី3ជាអ្នកត្រៀមផ្លិចត្រៀមទុកល្អមុនពេលស្លាប់មុនពេលស្លាប់បងទី4ជាអ្នកមានសេចក្តីសុខគ្រប់កន្លែងទី5ជាអ្នកបូជាប្រាថ្នាត្រៃយ៉ាងក្រៃលែងយ៉ាងពពុះទី6ជាមនុស្សល្អសម្រាប់សង្គមជាតិទី7គឺជាកតិសម្រាប់អ្នកចំនួនក្រោយទី8បានការពារភ័យទុកនៅក្នុងអបាយភូមិទី9ជាអ្នកមានក្លឹមមនុស្សទី10ជាអ្នកបានទទួលនៅសម្បត្តិ3ប្រការគឺមនុស្សសម្បត្តិទេវតាសម្បត្តិនិងនិព្វានសម្បត្តិព្រោះការរៀនតម្កល់ខ្លួនដោយល្អនេះឯងញាតិញោមមានអីឆ្ងល់ទេបាទមង្គលនេះរៀងខ្លីស្មាសខែសង្ខែប៉ុណ្ណឹងញាតិញោមក្នុងក្រុមមានអីសួរទេស្ងាត់ឆឹងអស់ហើយអើបើអត់ទេឥឡូវថ្មអានកំណាមួយបញ្ចប់នៅមង្គលសូត្រនេះព្រោះមួយមង្គលចាប់មួយមង្គលថ្មអានកំណាមមួយអត្តសម្មាបណិតិការតម្កល់ខ្លួនដោយប្រប័យអត្តសម្មាបណិតិគឺជាតម្រេះសាងកសាងខ្លួនកើតមកជាមនុស្សគួរគិតគុណកំបីតម្រន់សះឡើយណាគួរតម្កល់ខ្លួនឲ្យប្រប័យគួរតែកែខៃឲ្យរចនាជាយាមបដូរផ្ដាច់ក្នុងជីវាកសាងអាត្មាកុំបណ្ដោយកុំពឹងកុំផ្អែកលើបុណ្យចាស់ព្រោះបុណ្យចំណាស់ឲ្យផលហើយកុំអាងកុំអួតក្អែលគេក្អែលគេឡើយកុំគិតមុខក្រោយខំជាយាមជាយាមសិក្សាវិជ្ជាសាស្ត្រឲ្យបានចេះច្បាស់កុំទឹមទៀមវិជ្ជាឯកទេសរៀនយកភ្លាមកុំឲ្យរវាមរវាមក្នុងជីវិតព្រោះថាបើមិនចេះវិជាឯកទេសនានាពិបាកពិតឬមួយថាចេះស្ទើរកម្រិតអនាគតខ្វល់ចិត្តជាមិនខានវិជាសិលសាស្ត្រប្រប័យហើយកុំបីបណ្ដោយឲ្យខកខានរៀនធัวរៀនអាល្អកល្យានក្រន់ប្រតិបត្តិបាននៅក្តីសុខនេះហៅថារៀនសពវិជាដែលមនុស្សគ្រប់គ្នាសន្សំទុកកើតមកដឹងក្តីមិនស្រណុកនាំគ្នាសម្រុករស់ដោយរៀនតាមមាតានិងបិតា
រៀនហើយអាចារ្យគ្រប់ទីកន្លែងរួចហើយអាចារ្យគ្រប់ទីស្ថានចេះច្រើនល្អច្រើននិងផ្កាងផ្កានសម្រាប់សម្រានបានសុខខារៀនធัวរៀនអាព្រះសម្ពុទ្ធគឺមិនស្រយុទ្ធផ្កាងថ្លៃថ្លាប្រតិបត្តិតាមធัวតាមសិក្ខានោះល្អអស្ចារ្យពេកកន្លងអប់រំកែប្រែចិត្តសន្តានអនុវត្តកសាងបានល្អផងធ្វើសេចក្តីល្អគ្មានសៅមងជាកិរិយាបងក្នុងជីវិតអ្នកប្រាជ្ញសរសើរមនុស្សធ្វើល្អប្រតិបត្តិស្មោះសរចេញពីចិត្តវិជាលោកីដល់កម្រិតសង្ឃឹមលើចិត្តឲ្យល្អផងបើចិត្តមិនល្អមិនបានការប្រព្រឹត្តអាសាឥតការហងបំផ្លាញគេឯងញាតិប្អូនបងដោយក្តីបំណងរកប្រយោជន៍ឲ្យតែបានផលដល់ដៃខ្លួនអក្រក់ផ្ទួនផ្ទួនខ្លាំងអាសោចមិនចេះគិតគូរមិនផ្សាខ្លោចគិតតែប្រយោជន៍ខ្លួនប្រាថ្នាមកតែពីចិត្តជួបសាមានដោយព្រះទ្រង់ញៀនបានត្រាស់ថាមโนបពាំងកមាធម្មាមโนសេដ្ឋាមโนមយាមគ្គនេះសាជេបតុទ្ធេនៈភាសតិវាករោតិវាតតោណាំងទុកមនវេតិចៈកាងវៈវហតោបតាំងប្រែថាអ្វីអ្វីកើតពីចិត្តចិត្តបានកម្រិតហើយសម្រាំងសម្រេចលើចិត្តព្រោះចិត្តខ្លាំងបើចិត្តបែផាំងទៅខាងណាបើចិត្តអាក្រក់ធ្វើអាក្រក់នៃយាយអក្រក់មុនមុខមានមុខសាបង្កើតຕົកតោសពប្រការដូចមានឧបមាគាថានេះចិត្តយើងប្រៀបដូចជាជើងគោកំពុងទឹមមកអុះរទេះជើងគោដើរទៅដោយកិច្ចបេះនោះកង់រទេះក៏វាតាមរទេះនឹងភ្លោកធ្លាក់ប្រឡាយបែកធ្លាយឆាត់ខ្ចាយយ៉ាងរហាមដោយសារជើងគោដើរខុសស្នាមរសេមរសាមកិច្ចទីផ្លូវដូច្នេះទោះចេះកម្រិតណាតែចិត្តគេរាវាអាស្រូវមិនបានអប់រំប្រតិបត្តិត្រូវឲ្យដើរតាមផ្លូវព្រះសាសនាហាក់ពិតជាល្ងងអវិជ្ជាប្រតិបត្តិប៉ះពីអកុសលាធ្វើតែអាក្រក់មិនរៀបសារកាននីតិណាខូចការធំតើតែធ្វើចិត្តឲ្យល្អថ្លាមានទាំងបញ្ញាផងគូបសំទៅបានលទ្ធផលល្អសំរម្យបានផលស័កសមទាំងអស់គ្នាសប្បុរសត្រូវតែធ្វើចិត្តល្អប្រព្រឹត្តធម៌សរលវេលាបើធ្វើអាក្រក់មានវេរាឲ្យຕົកវេទនាជាពំខានកម្មថ្មីជួនកាលឲ្យផលថ្មីនៅនីលោកីវារំខានបើនីលោកីឲ្យមិនបានវាបានរញច្រានទៅមកទៀតបើសូមអនុមោទនាអមចាំហើយញាតិញោមមង្គលទី6ឥឡូវនេះសូមបន្តនៅមង្គលទី7បន្តទៀតណាញាតិញោមតែញាតិញោមអត់មានសំណួរទេ
ដាច់ហើយទៀនមានអ្នកថា Facebook ដាច់អត់ដាច់ដែរញាតិញោមទេហើយទៀតណាមានអាយ៉ាងយកក្នុង Facebook អត់អីទេណានៅលើធម្មតាទេជួយ comment ប្រាប់ផងបើសិនមានបញ្ហាណាលើស្របសម្លេងដល់ទន្ទេញធោះឥឡូវនេះយើងចូលមង្គលទី7បន្តទៅទៀតយើងសិក្សាដល់មង្គលទី7ដែលមានចំណងជើងឈ្មោះថាពាហុសច្ចัญចៈហ្នឹងភាពជាពាក់ភាពជាពហុសោតមែនពហុយមែនពហុទេពហុណាច្រឡំដាក់ត្រអក2ដងអញ្ចឹងនៅក្នុងមង្គលទី7នេះយើងនឹងបានសិក្សាមេរៀនផ្លែខ្លះបន្ថែមទៀតនឹងភាពជាពហុសោតពហុសោតញោមស្អីគេទៅហៅថាពហុសោតហើយជាមង្គលដ៏ឧត្តមនឹងយ៉ាងណាភាពជាពហុសោតនឹងយើងយល់និយមន័យខាងដើមគឺអ្វីទៅដែលហៅថាពហុសោតស្មើជាទសេច្រឡំដាក់សអ២ដងពហុសោតមានន័យថាម៉េចពហុសោតគឺបានដល់អ្នកដែលមានចំណេះដឹងច្រើនឬក៏មនុស្សដែលឆ្លាតហ្នឹងហើយគឺអ្នកដែលមានចំណេះដឹងច្រើនឬក៏អាចនិយាយខ្លីថាមនុស្សដែលឆ្លាតនឹងជាអ្នកដែលចេះដឹងច្រើនហ្នឹងក៏ជាមង្គលដែរញាតិញោមគឺសិក្សារៀនសូត្រមកច្រើនបានលើបានស្ដាប់បានចេះបានដឹងពីអ្នកមុនអ្នកមុនមកតគ្នាចឹងមកពីគ្រូពីអាចារ្យណាណាមកហ្នឹងដែលរៀនចេះដឹងច្រើនហើយជាមនុស្សឆ្លាតវៃចឹងសមត្ថភាពទាំងអស់នេះពុទ្ធាជាមង្គលដែរនឹងចឹងព្រោះធម្មតាបើជីវិតល្ងងជីវិតនឹងមិនភ្លឺស្វាងទេញាតិញោមរាល់មង្គលយកសេរីសុខស្ដីយ៉ាងម៉េចបើអត់ចេះដោះស្រាយបញ្ហាផងមានរឿងអីក៏នឹងថាដោះស្រាយយ៉ាងម៉េចញាតិញោមពិបាកណាស់ជីវិតល្ងងនេះចឹងហើយពុទ្ធាពហុសោតនេះការចេះដឹងច្រើននេះវាជាមង្គលប៉ុន្តែចេះដឹងក្នុងរឿងល្អដែរណាហ្នឹងហើយហើយចេះដឹងហើយប្រើប្រាស់ដោយល្អដែរណាចេះដឹងហើយមិនប្រើប្រាស់ដោយល្អក៏មិនមែនជាមង្គលកើតទេហ្នឹងពន្លឺប្រៀបដូចជាពន្លឺភ្លើងអញ្ចឹងពន្លឺគឺជាវត្ថុសម្រាប់ចាំបាច់បំភ្លឺក្នុងទីងងឹតយ៉ាងណាមិញពហុសោតហ្នឹងក៏អញ្ចឹង
ប្រៀបដូចជាពន្លឺដែលយកទៅបំភ្លឺកន្លែងដែលងងឹតឲ្យវាភ្លឺពន្លឺនេះគឺពន្លឺនៃជីវិតរបស់យើងជីវិតរបស់យើងបើសម្បូរទៅដោយអវិជ្ជាច្រើនពេកជីវិតរបស់យើងគឺរស់នៅក្នុងកន្លែងងងឹតជានិច្ចតាំងពីកើតរហូតដល់ស្លាប់គឺរស់នៅក្នុងភាពងងឹតក៏ប៉ុន្តែអ្នកមានបញ្ញារស់នៅក្នុងភាពភ្លឺរស់នៅក្នុងពន្លឺអញ្ចឹងការចេះដឹងនេះគឺជារឿងសំខាន់ចំណេះដឹងដែលចេះដឹងច្រើនគឺជារឿងសំខាន់បើយើងនិយាយផ្លូវលោកជាទូទៅធម្មតាហ្នឹងហើយយើងចេះដឹងច្រើនយើងងាយរាល់ផ្លូវដែរពុំថាអ្នករៀនសញ្ញាបត្រច្រើនអញ្ចឹងចាស់ហ្នឹងហើយទៅណាក៏ងាយរាល់ផ្លូវដែរធ្លាក់កន្លែងហ្នឹងមួយដាក់ CV ធ្លាក់កន្លែងហ្នឹងមួយទៅកន្លែងមួយទៀតពូជំនាញច្រើនអញ្ចឹងងាយរាល់ផ្លូវដែរហ្នឹងហើយនឹងមានចំណេះដឹងច្រើនណាទៅណាក៏ងាយស្រួលហើយទៅណាក៏គេចង់បានវិញនិយាយពីរឿងការងារអ្នកមានបទពិសោធន៍ហើយចំណេះដឹងច្រើនហ្នឹងទៅណាក៏ងាយដែរញ៉ាត់ញោមពាក្យខ្មែរយើងថាចេះប្រកបប្រាក់រត់តាមហៅណាហ្នឹងហើយតែជំនាញពិតប្រកបចេះដឹងច្រើនហ្នឹងគឺថាទៅណាក៏គេជួយចាត់ដែរហ្នឹងបើយើងនិយាយរបៀបការងារជាធម្មតាយ៉ាងណាមិញនៅក្នុងជីវិតរបស់យើងនេះពុទ្ធបង្រៀននេះគឺតកតងជាមួយនឹងខ្សែជីវិតរបស់យើងបើចេះដឹងច្រើននាំឲ្យជីវិតរបស់យើងភ្លឺស្វាងដូចជាដាក់ចង្កៀងឬក៏ដាក់ពន្លឺនៅក្នុងជីវិតរបស់យើងចឹងភ្លឺស្រស់ថ្លាជានិច្ចក្នុងមេរៀននេះយើងនឹងនិយាយអំពីពាក្យតកតងទៅថាអីទៅដែលហៅថាអ្នកចេះដឹងអ្នកចេះអ្នកដឹងអ្នកប្រាជ្ញាយើងនឹងស្វែងយល់ទាំងអស់គ្នាបន្ថែមទៀតអញ្ចឹងនៅក្នុងពហុសច្ចៈនេះបើយើងនិយាយចំពោះការចេះដឹងការស្ដាប់ច្រើនការចេះច្រើនភាពជាអ្នកឆ្លាតហ្នឹងគឺបើនិយាយដោយបុគ្គលគឺមាន2គឺពហុសច្ចៈផ្នែកបព្វជិតនិងពហុសច្ចៈផ្នែកក្រហស់ណាណែញាតិញោមចឹងទៅអ្នករៀនចេះដឹងផ្លូវលោកផ្លូវធម៌អីចឹងទៅហើយសម្រាប់ប្រសង្ឃគឺលោកចេះដឹងផ្នែកពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធចឹងទៅហើយនៅក្នុងអបសុតសោតក្នុងបិដកលេខ42ទំព័រ13ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីបុគ្គល4ពួកមាននៅក្នុងលោកឬក៏4ប្រភេទទី1អបសុតោសុតេនៈអនុតបណ្ណោបុគ្គលមានសេចក្តីចេះដឹងតិចមិនបានប្រកបដោយការចេះដឹងពាក្យនឹងបាក់យល់បន្តិចណាចាំយល់តាមបន្ថែមទី2អបសុតោសុតេនៈឧបបណ្ណោមានសក្តីចេះដឹងតិចប្រកបដោយការចេះដឹងទី3ពហុសុតោសុតេនៈអនុបបណ្ណោមានសក្តីចេះច្រឹងដឹងច្រើនមិនប្រកបដោយការចេះដឹង
ពហុសុតោសុតេណឧបបណ្ណោមានសក្តីចេះដឹងច្រើនហើយប្រកបដោយការចេះដឹងបុគ្គលទី1ដែលថាបុគ្គលមានសក្តីចេះដឹងតិចមិនបានប្រកបដោយការចេះដឹងបានសក្តីថាព្រះអង្គសម្ដែងអំពីការចេះដឹងរបស់បុគ្គលមានការចេះដឹងផ្នែកសត្វតផ្នែកកេយៈផ្នែកវេយកផ្នែកគាថាឧទានអិតិវុត្តកៈជាដកអភូតធัวវេតលៈធัวណាធัวដែលពុទ្ធដីកាពុទ្ធវចនៈប្រកបដោយអង្គ9ហ្នឹងយើងនិយាយឲ្យស្រួលស្ដាប់មកថាចេះធัวហ្នឹងឯងហ្នឹងឯងចេះពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធព្រះបាលីព្រះតកថាដែលមានក្នុងបត្រាយពិដកហ្នឹងបុគ្គលហ្នឹងមានបុគ្គលខ្លះហ្នឹងមានសក្តីចេះដឹងតិចតួចទេនឹងមានចេះដឹងតកតងនឹងពុទ្ធវចនៈហ្នឹងតិចតួចនិយាយរួមស្រាប់ទៅថាចេះដឹងពុទ្ធវចនៈតិចតួចហើយចេះនៃបាលីឬក៏សក្តីនៅក្នុងពាក្យបញ្យលរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងក៏មានកាន់តែតិចចេះដឹងដឹងតិចហើយមិនប្រកបដោយការចេះដឹងមានន័យថាចំណេះដឹងដែលយើងទទួលបានពីពុទ្ធវចនៈដែលព្រះអង្គបង្រៀនហ្នឹងតិចហើយហើយការយល់ន័យហ្នឹងកាន់តែតិចទៀតហ្នឹងហើយហ្នឹងព្រះអង្គសម្ដែងពីអបសតសោតហ្នឹងគឺតកតងទៅនឹងការចេះដឹងតិចហ្នឹងហើយចំណេះដឹងវាតិចអញ្ចឹងចំណុចទី1ថាចេះដឹងពាក្យហ្នឹងតិចហើយយល់ន័យនៅក្នុងពាក្យហ្នឹងតិចទៀតនឹងនិយាយស្រួលស្ដាប់ឡើងវិញណាហ្នឹងហើយអញ្ចឹងថាមានទេមានទេនៅក្នុងអ្នករៀនធម៌ទាំងឡាយហ្នឹងមានហ្នឹងហើយអាត្មាក៏ដូចគ្នាមានចេះដោយអន្លើទេមានកន្លែងខ្លះយល់ដឹងបានទលំទលាយមានពេលខ្លះយល់ដឹងបានតិចតួចចឹងហើយបានជាចាំបាច់ត្រូវមានអត្ថកថាហ្នឹងពញ្ញុលពុទ្ធដីកាហ្នឹងដើម្បីឲ្យយើងពន្យល់នៅគំនិតរបស់យើងហ្នឹងឲ្យកាន់តែទលាយពេលខ្លះយើងយល់បានមួយចំណិតតូចធម៌របស់ព្រះអង្គហ្នឹងចេះតិចហើយយល់ក៏បានតិចទៀតចេះតិចហើយយល់តិចទៀតហ្នឹងចំណុចទី1តកតងក្នុងបុគ្គលអ្នករៀនអ្នកស្ដាប់ហ្នឹងចេះតិចយល់តិចហ្នឹងដូចអ្នកញោមអញ្ចឹងការស្ដាប់ហ្នឹងស្ដាប់មិនសូវចាំហើយយល់ក៏មិនសូវយល់ទៀតពីបានតិចសើមតិចមិនតែនឹងបុគ្គលទី1បុគ្គលប្រភេទទី2ហ្នឹងគឺថាមានសក្តីចេះដឹងតិចប៉ុន្តែប្រកបដោយការចេះដឹងគឺមានន័យថាបុគ្គលហ្នឹងតកតងនឹងការចងចាំការចេះដឹងនៅពុទ្ធវចនៈហ្នឹងមានតិចតួចទេប៉ុន្តែការយល់របស់បុគ្គលនឹងយល់ច្រើនហើយយកទៅបដិបត្តិបានល្អទៀតប៉ុន្តែការចេះការចាំនឹងតិចតួចឯងប៉ុន្តែយល់នៅអ្វីដែលខ្លួនចេះនឹងគឺទលំទលាយហើយយល់បានល្អចំណុចខាងលើចេះចាំចេះដឹងនៅក្នុងពាក្យនឹងតិចហើយយល់ក៏យល់នៃក្តោបនឹងវាតិចតួចបំផុតដូច្នេះយកទៅប្រតិបត្តិនឹងក៏ពិបាកនឹងការប្រតិបត្តិតែចំណុចនេះខុសគ្នាបុគ្គលនឹងចេះចាំតិចប៉ុន្តែយល់ច្បាស់ចេះចាំតិចប៉ុន្តែយល់ច្បាស់ដូចអាត្មាតែងតែលើកឧទាហរណ៍ពី
អឺអាលើកឧទាហរណ៍ពីញាតិញោមអ្នករៀនធម៌អញ្ចឹងញាតិញោមខ្លះទន្ទេញអត់សូវចាំមើលមេរៀនអត់សូវចាំប៉ុន្តែការប្រតិបត្តិរបស់គាត់ការយល់ដឹងពីផ្លូវធម៌ដែលគាត់រៀនហ្នឹងបដិបត្តិល្អមែនតើល្អជាងអ្នកចេះនិយាយចេះថាចេះសូត្រហ្នឹងទៅទៀតអ្នកខ្លះចេះថាចេះសូត្រចេះដឹងច្រើនមែនប៉ុន្តែការប្រតិបត្តិការយកចំណេះដឹងរបស់ខ្លួនដោយច្បាស់ហ្នឹងគឺអត់ទេគ្រាន់តែចេះថាទេអញ្ចឹងបានញាតិញោមឃើញវីដេអូលោកម្ចាស់គ្រូសំដែងម្ចាស់គ្រូព្រះវិខោបច្ចរបញ្ញាសានទជាលោកសំដែងនៅណាទេផ្ទះញាតិញោមខាងណាហ្នឹងលោកយល់ពីអ្នកចេះធម៌ណាហ្នឹងហើយជើងកៅគ្រាន់តែចាំតាមសັບតាមពាក្យដែលថាហ្នឹងចាំថាឲ្យតែចាំមាត់ហ្នឹងណាប៉ុន្តែការយល់ក្នុងហ្នឹងហើយយកទៅអប់រំទៅបដិបត្តិក្នុងពាក្យហ្នឹងអត់ទេបានតែថាអញ្ចឹងបានតែចាំបានតែថាការយល់ធម៌ពិតប្រាកដគឺយល់ពីមេរៀននៃជីវិតហើយយកទៅអនុវត្តក្នុងជីវិតរបស់យើងបានណាអានឹងបានជាការយល់ពិតប្រាកដហើយទលំទលាហើយច្បាស់ហើយយល់ពីតម្លៃរបស់ធម៌ពិតប្រាកដបើគ្រាន់តែទន្ទេញចាំមាត់ហើយអត់យល់ច្បាស់ពីកន្លែងហ្នឹងទេដឹងទៅបដិបត្តិយ៉ាងម៉េចទេញាតិញោមអានឹងដែលព្រះអង្គសម្ដែងថាកពីតទេណាតុច្ឆភិក្ខុកពីតទេកពីតទេហ្នឹងមិនមែនន័យថាលោកអត់ចេះធម៌ទេចេះអាចនិយាយអាចថាអូនិយាយពីឧទាហរណ៍តែអាត្មាចឹងចេះនិយាយចេះអីថាអីសម្បើមចាំពាក្យក្នុងបីដកអីថាចេះអត្ថកថានឹងថាចេះបីដកថាចុះអាចពយល់អាចអីបានប៉ុន្តែខ្លួនឯងគ្មានទៅបដិបត្តិអីទេមានតែល្អទេប៉ះឯងតិចមិនបានទេគេនិយាយតិចមិនបានទេយកពីកម្មមានអ្នករឹងតឹងជេរគេជេរឯងឧទាហរណ៍ចឹងណាអ្នករៀនធម៌ឧទាហរណ៍អាត្មាចឹងហ្នឹងហើយចាំប៉ុន្តែគេនិយាយបន្តិចបាទប្រកាននោះប្រកានអស់យ៉ាងអញ្ចឹងសួរតែយល់ទេហ្នឹងហ្នឹងហើយព្រះអង្គសំដែងសັບគ្រប់ចេះនិយាយចេះថាចេះពយល់ប៉ុន្តែដល់តែជួបរឿងពិតប្រកបជាក់ស្ដែងយកធัวហ្នឹងទៅអាប់ឡាយកធัวហ្នឹងទៅបដិបត្តិអត់ដឹងថាយកទៅបដិបត្តិមិនថាបានប៉ុន្តែធ្វើឲ្យចិត្តអារងាប់ឧទ្ធរសំពងសក្តិក្របខឹងខ្លាំងណាចេះថាសូត្រគាថាឬក៏និយាយណាណាបានបើចិត្តកំពុងខឹងអាចិត្តកំពុងលោភអាចិត្តកំពុងក្រោធហ្នឹងដឹងតែទុកមិនហ្នឹងជាបញ្ហាញញុំញញុំខ្លះអត់ចេះថាអត់ចេះនិយាយអីច្រើនទេប៉ុន្តែគាត់យល់ច្បាស់ណាញញុំយល់ច្បាស់នឹងអាចបដិបត្តិអប់រំក្នុងចិត្តរបស់គាត់នៅពេលអកុសលចិត្តកើតហ្នឹងគាត់អាចទុកបានយ៉ាងល្អ slow សភាពបដិបត្តិសមគួរនឹងឃើញគាត់នឹងជ្រះថ្លាទៅម្ដងណាហ្នឹងហើយនេះឯងគឺជាចំណុចល្អរបស់ពហុសូត្រហ្នឹងក៏ចាត់ទុកថាជាពហុសូត្រដែរញាតិញោមពាក្យថាពហុសូត្រមិនមែនតទៅអ្នកចេះសូត្របត្រៃវិដកចេះចាំអត្ថកថាបត្រៃវិដកណាណាចេះច្រើនទាំងអស់បានចាត់ទុកជាពហុសូត្រទេឲ្យតែចេះដឹងហើយអាចយកធัวហ្នឹងទៅបដិបត្តិខ្លួនឯងបាននេះចាត់ទុកជាពហុសូត្រដែរហ្នឹងអញ្ចឹងញាតិញោមពិចារណាមើលទៅ
កុំអន់ចិត្តថាខ្លួនឯងចេះតិចចេះច្រើននេះរឿងចេះតិចចេះច្រើនវាអាស្រ័យទៅលើការសន្សំអស់មនុស្សទេនឹងការសន្សំអស់មនុស្សទេកុំទៅចិត្តថារៀនធម៌មិនកុំដូចគេមិនដូចគេបើយើងជាយើងគេជាគេមិនដូចគេនឹងអញ្ចឹងមិនចាំបាច់ទៅប្រៀបធៀបទៅច្រើនពេកទេសំខាន់យើងយល់ហើយអាចយកទៅបដិបត្តិបានទេនឹងសំខាន់អាត្មាលើកទៅហៅខ្លួនឯងចុះព្រោះលើកទៅហៅអ្នកដទៃទៅខ្លាចញាតិញោមប៉ះញាតិញោមទៅខឹងអាត្មាថាអាត្មានិយាយដើមនិយាយចំណានណាអត់ទេថាញាតិញោមទៅប៉ះចំណានថាចំរិចលោកនិយាយចំអញហ្នឹងហ្នឹងញាតិញោមកុំយកខ្លួនទៅប្រៀបធៀបអាត្មានិយាយលក្ខណៈទូទៅហើយយកខ្លួនឯងទៅប្រៀបធៀបជាឧទាហរណ៍អញ្ចឹងទៅហើយនិយាយលក្ខណៈទូទៅកុំយកប្រៀបធៀបចំលោកពងនិយាយចំថែអញទៀតដល់អត់ទេញាតិញោមណាហ្នឹងនិយាយទូទៅលក្ខណៈធរអាទេកុំខឹងអាត្មាអីហើយបើខឹងហើយក៏ខឹងតែពួកខឹងហើយបាបញាតិញោមទេមិនមែនបាបអាត្មាផងទីបន្តទៅទៀតទៅគឺពហុសុតោសតេនៈអនុបបានោនេះមានសេចក្តីចេះដឹងច្រើនមិនប្រកបដោយការចេះដឹងទៅវិញស្ដាប់ពាក្យមួយផ្លែនឹងដោយពិបាកយល់ញោមមានសេចក្តីចេះដឹងច្រើនតែមិនប្រកបដោយការចេះដឹងអានេះដែលយើងខ្មែរយើងនិយាយថាចេះដូចចេះដូចអត់ចេះណាចេះប៉ុន្តែនិយាយមិនដឹងអីចេះដោយអត់ចេះពាក្យខ្មែរយើងនិយាយហ្នឹងញោមថាម៉េចខមមិនមកថាម៉េចប៉ះក៏អត់អីដែរការពិតត្រូវតែទទួលយកហ្នឹងហើយទទួលតែញោមណាល្អហើយសាធុញោមកំលៀងចូលអីណាគេនឹងខានលោកស្អែកក៏សាធុហ្នឹងហើយមិនប្រកាសឲ្យរែងគេញោមទេអាត្មាក៏ប្រកាសតាំងតាំងឲ្យញោមទៅចូលរួមចិត្តទេតែណាញោមចូលហើយក៏អនុមោទនាចឹងបងកសាដល់ណាញាតិញោមមិញក៏ទី3ហ្នឹងហើយគឺថាបុគ្គលដែលចេះដឹងច្រើនហើយសេចក្តីចេះដឹងច្រើនហើយមិនប្រកបដោយការចេះដឹងពាក្យនេះដូចប្របាក់ស្ដាំតិចប៉ុន្តែក្នុងន័យនេះគឺចង់និយាយអំពីពុទ្ធវចនៈនឹងដដែលគឺបុគ្គលខ្លះនៅក្នុងលោកហ្នឹងគឺថាមិនចេះទាំងបុគ្គលខ្លះមិនចេះអត្ថកថាហើយមិនចេះបាលីក្នុងពុទ្ធវចនៈមានប្រមាណនោះគឺ
ប្រតិបត្តិសមគួរដល់ធម៌ដូច្នេះគឺថាមានសេចក្តីចេះដឹងច្រើនมันបានប្រកបដោយការចេះដឹងគឺបុគ្គលដែលរៀនអត្ថកថាហ្នឹងឯងរៀនចេះរៀនដឹងហ្នឹងឯងមានការរៀនចេះដឹងអីចឹងទៅប៉ុន្តែអត្ថកថាឬក៏បាលីអីហ្នឹងគឺថានិយាយរួមទៅគឺនិយលយល់ន័យហ្នឹងចេះដឹងច្រើនប៉ុន្តែយល់ន័យឲ្យស៊ីជម្រៅច្បាស់នៅក្នុងពធហ្នឹងគឺមានប្រមាណតិចហ្នឹងឯងមានន័យថាចេះដឹងច្រើនប៉ុន្តែឲ្យយល់ន័យស៊ីជម្រៅហ្នឹងគឺมันច្បាស់បោះតែចេះនិយាយចេះថាចេះអីច្រើនប៉ុន្តែឲ្យយល់ច្រើនហ្នឹងมันសូវយល់ប្រមាណទេវាយល់តិចណាអញ្ចឹងហើយបានថាចេះដឹងច្រើនតែมันប្រកបដោយការចេះដឹងគឺរៀនពុទ្ធវចនៈរៀនថារៀនតែងអីចឹងប៉ុន្តែយល់ន័យទៅបដិបត្តិបានហ្នឹងក៏มันបានហើយប្រតិបត្តិហ្នឹងដល់ពេលចេះច្រើនហើយអត់យល់ន័យស៊ីជម្រៅសួរថាតើយកទៅប្រតិបត្តិការទេប្រតិបត្តិมันការទេញោមអាចប្រតិបត្តិខុសទៀតអញ្ចឹងហើយបានអាការចាំធัวការតែងធัวហ្នឹងมันប្រកាសថាយល់ទេញោមចេះវាជាចាំជាបន្តថានៃការយល់ប៉ុន្តែបើក្រាន់តែចាំហើយអត់ពិចារណាអត់សិក្សាអត់ស្រាវជ្រាវបានច្បាស់លាស់ជាងថាគាត់នឹងចេះដឹងច្រើនក៏មិនតាន់ប្រកាសដែរហើយអាចបដិបត្តិទៅអាចខុសគេខុសឯងទៀតក៏អាចថាបានដែរនឹងអ្នកចាំច្រើនណាចាំឲ្យទាំងមិនយល់ស៊ីជម្រៅក្នុងព្រះបាលីព្រះតកថានឹងឲ្យល្អទេយល់ខុសហើយនឹងសម្បីដូចសាតិភិក្ខុអីចឹងទៅស្ដាប់ព្រះអង្គផ្ទាល់ស្ដាប់ឲ្យយល់ខុសហើយចាំពាក្យព្រះថាខ្ញុំកណាបានស្ដាប់ពីពុទ្ធផ្ទាល់ចឹងណាក្នុងកលាមសូត្រហ្នឹងមុននឹងជឿមុននឹងអីហ្នឹងត្រូវលោកឲ្យត្រូវពិចារណាមិនឲ្យបដិសេធទេមិនតែត្រូវពិចារណាសិនហ្នឹងត្រូវពិចារណាសិនហ្នឹងអញ្ចឹងចំណុចទី3នេះมันសូវល្អទេញាតិញោមចេះវាជារឿងល្អមួយហើយប៉ុន្តែបើមិនសូវយល់ឬក៏យល់មិនច្បាស់ទេកុំតន់យកទៅអនុវត្តប្រយ័ត្នគ្រោះថ្នាក់ឬក៏អនុវត្តហើយអាចឆ្វេងក៏អាចថាបានទី4ពហុសតោសតេណឧបបណ្ណោចេះដឹងច្រើនហើយប្រកបដោយការចេះដឹងចេះដឹងច្រើនហើយប្រកបដោយការចេះដឹងនឹងចេះដឹងច្រើនចំណុចនេះសំខាន់ជាងគេទាំងអស់ណាចេះដឹងច្រើនហើយប្រកបដោយការចេះដឹងមានន័យថារៀនព្រះពុទ្ធវចនៈនឹងដោយល្អចេះចាំបានច្រើនហើយចេះទាំងអត្តកថាចេះទាំងបាលីទៅទៀតហើយហ្នឹងក៏យកទៅប្រតិបត្តិអាហ្នឹងល្អប៉ុន្តែបើសិនជាចេះច្រើនយល់ដឹងច្រើនហើយក៏ប្រតិបត្តិមិនសមគួរដល់ធម៌អាហ្នឹងក៏បញ្ហាដែរហ្នឹងហើយអញ្ចឹងប្រសិនបើចេះដឹងច្រើនហើយយល់ដឹងច្រើនហើយក៏ប្រតិបត្តិសមគួរដល់ធម៌ទៀតទី4នេះគឺសំខាន់ហើយល្អជាងគេនឹងបើសិនជាចេះហើយយល់ច្បាស់ហើយប្រតិបត្តិណាតែបើចេះហើយចាំហើយមិនប្រតិបត្តិទេអាហ្នឹងដូចអាលើកខាងដើមមិនដូចអាទេគឺព្រះសំដែងហៅភិក្ខុនោះថាភិក្ខុកម្ពីតតទេចេះតែបយល់ចេះតែប្រាប់អ្នកដទៃបើណាអត់ធ្វើខ្លួនឯងទេអត់គ្រប់អត់ប្រតិបត្តិខ្លួនឯងចេះហើយយល់មិនចេះ
ដូចញាតិញោមខ្លះគាត់ឃើញគាត់តែងតែរិះគន់គ្រូធម៌ពួកអីណាសួរជិះតាមឡាននេះគេតែងសួរមិនគ្រូធម៌ផឹកចឹងមិនគ្រូធម៌ប្រពន្ធច្រើនចឹងណាគាត់តែងសួរអាត្មាណាមានគ្រូធម៌ខ្លះនេះធ្លាប់បួសធ្លាប់អីទៀតណាមកបរៀនលោកខ្លះផឹកមកបរៀនក៏មានដែរហើយសួរថាសួរគាត់មិនចេះតែចេះហើយដឹងហើយចេះពយល់ទៀតប៉ុន្តែខ្វះការអនុវត្តហ្នឹងហើយជាបញ្ហាប៉ុន្តែយើងជាសិស្សយើងមិនមែនចាប់យកចំណុចរបស់គាត់នឹងមកធ្វើជាគោលទេយើងគោរពយកនៅចំណុចដែលគាត់ចេះដឹងអានឹងគ្រឿងអាក្រក់រឿងអីអានឹងជារឿងរបស់គាត់ទេសំខាន់ជាចំណុចល្អរបស់គាត់គាត់ចេះដឹងនៅចំណុចល្អហើយយកមកចែករំលែកបានតែយើងទៅកែប្រែគាត់ក៏កែប្រែបានដែរដូចរឿងហ្នឹងឯងរឿងកូនសិស្សខ្លះគាត់អឺសម័យព្រះអីចឹងគាត់ចង់ទូមានគ្រូអីចឹងគាត់បានប្រាប់ថាញ៉ៃដែលគ្រូរវល់ពេកហើយរៀនធរវល់ពេកងល់ពេកអីចឹងលោកគាត់និយាយឲ្យប៉ុណ្ណឹងអញ្ចឹងអាជាស្រ័យខ្ញុំអ្នកចូលក្រោយជួយបិទមញូតផងខ្ញុំណាបិទសម្លេងខ្ញុំឲ្យឡោះចូលអឺហ្នឹងហើយមញូតថាមិនចេះច្រាស់ដល់ប៉ះមិនបានហ្នឹងហើយអញ្ចឹងអាហ្នឹងជារឿងរបស់គាត់ហ្នឹងគាត់ប្រពន្ធច្រានគាត់ផឹកគាត់ធ្វើអីហ្នឹងយើងទៅហាមគាត់មិនបានប៉ុន្តែអត់មានចំណេះបាត់ដឹងរបស់គាត់នៅតែល្អអញ្ចឹងអ្នកដឹងអត់ជាបញ្ហាទេចង់គាត់មានប្រពន្ធប្រមាណចង់គាត់ធ្វើអីក៏ជារឿងរបស់គាត់ហ្នឹងនិយាយដោយបុគ្គលដែលគាត់រៀនធម៌អញ្ចឹងញាតិញោមខ្លះក៏ចេះរិះគន់អញ្ចឹងហ្នឹងហើយរហូតដល់អ្នកបុស្សហ្នឹងក៏មានអីអញ្ចឹងញាតិញោមក៏តែនិយាយចេះរិះគន់អញ្ចឹងបើមិនជាយើងយកពាក្យរិះគន់ឬក៏យកទង្វើរបស់គាត់មកនិយាយហ្នឹងវានាំឲ្យតែយើងហ្នឹងអស់ជំនឿក្នុងព្រះធម៌ព្រះធម៌អត់ល្អក្រក់ទេញាតិញោមធម្មជាតិរបស់ធម្មៈគឺអរក្រាដែរយើងក្រុមវាយតម្លៃទៅលើអំពើរបស់បុគ្គលហើយយកទៅលាយឡំជាមួយនឹងធម៌ធម៌អរក្រាអ្នកពោលគាត់ធ្វើម៉េចគាត់ពោលហើយគាត់មិនធ្វើគាត់មិនគោរពគាត់ក្រក់គាត់មិនល្អនឹងជារឿងរបស់គាត់ហើយនេះចំណេះដឹងរបស់គាត់តែគាត់ជួយបានតែគាត់ចែកម្លែកបាននឹងយកតែនឹងយកតែពីព្រោះសំខាន់យើងគោរពព្រះធម៌នឹងជាចំណុចសំខាន់ណាស់ណានឹងបើយើងធ្វើចិត្តបានតែយើងឃើញហើយធ្វើចិត្តបាននឹងជារឿងរបស់យើងទេដែលសំបីតែធ្វើទានជាមួយព្រះសង្ឃអីចឹងសង្ឃទាននៅព្រះអង្គថាបានបន់ច្រើនណាស់វាលើចិត្តរបស់យើងផ្គងកងចំពោះសង្ឃហើយញាតិញោមតែចុះបើសិនជាឃើញលោកចូលការ៉ាអូខេឃើញលោកប៉ះស្រីឃើញលោកនៅជាមួយមេត្តាក្រៀមអីចឹងសួរសង្ឃទានតាំងចិត្តបានទេតែបើយើងតាំងចិត្តបានវាទៅសង្កទានវាមានខូចដោយសាររឿងលោកណាសង្កទានហ្នឹងយើងផ្ដោតទៅលើប្រសង់ក្នុងសាសនាវាយើងធ្វើចិត្តបានតែបើយើងធ្វើចិត្តមិនបានអាហ្នឹងវាខូចដោយសារចិត្តរបស់យើងមិនខូចដោយសារលោកទេខូចដោយសារចិត្តរបស់យើងមិនអោនវាអត់បានវាខូចបន់ក្នុងចិត្តរបស់យើងតែមានលោកមកធ្វើឲ្យយើងខូចណាយើងអ្នកខូចក្នុងចិត្តខ្លួនយើងតែវារៀងអញ្ចឹងញាតិញោមអញ្ចឹងតែនឹងឯងតើតងនៅក្នុងការចេះដឹងហើយប្រ
ចេះដឹងច្រើនហើយប្រកបដោយការចេះចេះដឹងហើយនៅក្នុងគាថាមួយព្រះអង្គសម្ដែងពីអបស្សតោបេជេហោតេសៃលេសុអសមាហេតោឧបយេណៈឧបយេណៈណੰករហន្តិសៃលតោចសតេណចៈបើបុគ្គលដែលមានចំណេះដឹងតិចទាំងមិនបានឋិតនៅក្នុងសិលទាំងឡាយអ្នកប្រាជ្ញទាំងឡាយរមែងទេដៀលបុគ្គលនោះដែលហេតុពីរគឺដោយសិលនិងសេចក្តីចេះដឹងហ្នឹងហើយអញ្ចឹងបើយើងមានចំណេះដឹងតិចហើយក៏អត់មានតាំងនៅក្នុងសិលទៀតអាហ្នឹងការចេះដឹងរបស់យើងហ្នឹងវាអត់ប្រយោជន៍ហើយមួយទៀតព្រះអង្គសម្ដែងថាអបស្សតោបេជេហោតិសីលេសុអសមាហិតោសីលតោណੰប្រសੰសន្តិនាសកសម្បច្ចតេសតੰបើបុគ្គលមានសេចក្តីចេះដឹងតិចតែឋិតនៅក្នុងជាប់ខ្ជួងក្នុងសិលទាំងឡាយអ្នកប្រាជ្ញទាំងឡាយតែងតែសារបុគ្គលនោះដោយសិលនិងដោយចំណេះដឹងມັນសម្រាប់ដល់បុគ្គលនោះទេហ្នឹងចេះដឹងតិចប៉ុន្តែមានសិលនឹងគឺអ្នកប្រាជ្ញទាំងឡាយទៅទៅសារអ្នកមានសិលប៉ុន្តែມັນទៅសារចំណេះដឹងពុទ្ធចំណេះដឹងវិតិចចឹងណាប៉ុណ្្នឹងជាដើមនឹងព្រះសម្មាសម្ពុទ្ធសម្ដែងលក្ខណៈគាថាដែលអ្នកប្រាជ្ញលោកទសាចំពោះបុគ្គលដែលមានភាពចេះដឹងហើយបន្តទៅទៀតទៅមានរឿងអីតកតងរឿងសេនកបណ្ឌិតសេនកបណ្ឌិតហ្នឹងគឺដែលញាតិញោមឲ្យធ្លាប់ស្ដាប់ហ្នឹងរឿងហ្នឹងវែងឆ្ងាយញាតិញោមឥឡូវហ្នឹងអាត្មាម៉ោងនៅសាលប្រមាណនៅសាល40អសាលជាង10នាទីអាត្មាសូមឥឡូវសំឡឹករឿងហ្នឹងតិចចុះហើយចាំបញ្ចប់ដោយហេតុនាំឲ្យកាត់ធ្វើឲ្យបញ្ញាធ្វើឲ្យមានបញ្ញាហ្នឹងតើតើរឿងព្រះពោធិសត្វហ្នឹងបានយងកំណើតមួយនៅក្នុងក្រុងព្រះរាជនិស័យហ្នឹងឈ្មោះសេនកៈហើយរៀនសិលសាស្ត្រហ្នឹងគ្រប់បែបយ៉ាងណាស់នៅក្នុងតកសិលាហ្នឹងហើយដល់រៀនចប់នៅក្រុងតកសិលាហ្នឹងក៏បានវិលត្រឡប់មកកាន់ក្រុងព្រះរាជនិស័យវិញហើយក្នុងការនោះក្រុងព្រះរាជនិស័យហ្នឹងព្រះជាហ្នឹងពនាមជនកៈណាចូលនគរនជនកៈទ្រង់បានព្រះរាជជាទានតំណែងជាអាមាត្យព្រមទាំងយុសប្រធមដល់ព្រះព្រហ្មពុទ្ធិស័ក្តិនៅពេលដែលរៀនចប់មកវិញហ្នឹងបានទទួលតំណែងហើយព្រះពុទ្ធិស័ក្តិហ្នឹងក៏ជាអ្នកបង្រៀនទាំងអត្តហើយនិងទាំងធូអាអីខ្លះដល់ព្រះរាជាពីចំណេះដឹងទូទៅផ្នែកការគ្រប់គ្រងនគរហ្នឹងហើយដល់ក្នុងថ្ងៃនៃបាក់ទាំងឡាយហ្នឹងក៏ព្រះពុទ្ធិស័ក្តិហ្នឹងតែងតែសម្ដែងអបរំពីថាតពុទ្ធលីលីណាគឺដំណើរដែលប្រពុតពីមុនពីមុនមកធ្លាប់ប្រព្រឹត្តជាប្រុសព្រះពុទ្ធិស័ក្តិពីមុនមុនមកធ្លាប់ប្រព្រឹត្តយ៉ាងណាខ្លះ
ហ្នឹងហើយនៅក្នុងការគ្រប់គ្រងឬក៏នៅក្នុងភាពជាកុហកហ្នឹងត្រូវមានធម៌អីយ៉ាងណាយ៉ាងណាខ្លះហ្នឹងហើយអញ្ចឹងបាននៅក្នុងរឿងនេះគឺបើយើងដកចេញអំពីការប្រកាន់ទៅអ្នកណាក៏ពោលបានដែរធម៌បាទมันខុសអីទេគ្រាន់ថាបើយើងគិតឲ្យល្អវាសំតអ្នកត្រួតត្រងគុណធម៌ល្អពោលទៅវាអ៊ុនចិត្តជាងតែប៉ុណ្ណឹងតែបើនិយាយពីសច្ចធម៌ហ្នឹងគ្មានប្រកាន់ទេហ្នឹងណាពោលក៏បានដែរมันខុសអីទេហ្នឹងគ្រាន់ថាយើងវាជាប់ជាមួយនឹងអាគំនិតរបស់យើងយ៉ាងណាយ៉ាងណាអញ្ចឹងណាអាបើយើងមើលពីព្រះប្រមពុរិស័ទលោកពូលកំណើតរហូតដល់ឆ្កែទៅណាត់ឆ្កែទទួលមានបរិជ្ជាទេណាយើងមើលហ្នឹងហើយតែបើកចិត្តថាវាជាចំណេះដឹងវាជាចំណុចល្អពោលបានហើយគ្រានោះឯងព្រាមម្នាក់ព្រាមចាស់ម្នាក់ហ្នឹងដែលសុំទានគេបាន1000កហបណៈហើយក៏យកទៅផ្ញើទុកនៅក្នុងតកូលមួយហ្នឹងហើយសុំទានគេបើណែសុំសុំអានច្រើនខ្ញុំ1000កហបណៈច្រើនណាខ្ញុំលុយសម័យព្រះថ្លៃជាងគេលុយកហបណៈហ្នឹងឯងហើយបើយើងគិតទៅវាមាន3លំដាប់លុយក្នុងសម័យព្រះគេប្រើវាមានមាសកៈមានបាតហើយនឹងកហបណៈ5មាសកៈស្មើនឹង1បាត4បាតស្មើនឹង1កហបណៈហើយបើយើងគុណទៅជាមធ្យម5 1 1 1បាតណាស្មើនឹង1ជីយើងហ្នឹងហើយ1កហបណៈបើគិតជាមាសស្មើនឹងប្រហែលជាខ្ទង់4ជី4ជីហើយញោមទៅគុណនឹង1000ដងទៅ4គុណនឹង1000ដងប្រមាណជីញោមច្រើនណាគាត់នឹងសុំទៀនគេបើណាសុំយូរយូរទៅចេះសុំទុកសុំយូរទៅមានជាងអ្នកឲ្យទៀតណាតិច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 ចេះសុំសើហ៊ានចាយបើសុំទុកទៅមិនហ៊ានទុកអ្នកឯងក៏យកទៅផ្ញើនឹងតកូលមួយដែលទុកចិត្តហើយក៏ដើរទៅសុំទៀនគេទៀតទៅហ្នឹងហើយអត់រស់ស៊ីអីទេចេះសុំទាំងបានស្រួលទៅណាចេះសុំទុកហើយតកូលព្រាមហ្នឹងក៏បានប្រើកហបណៈហ្នឹងអស់ទៅហ្នឹងហើយអត់កំណត់ណាតាមដែរយើងបានប៉ុណ្ណឹងយើងគួរបើកកំណត់រស់ស៊ីរស់អីយ៉ាងទៅប៉ុន្តែមនុស្សអត់កំណត់ណាចេះគិតថាមុខរបរហ្នឹងវាជាអាជីពរបស់ខ្លួនណាចេះសុំទៀតទៅអានតែគេឲ្យបានស្រួលមកក៏អត់គិតបើកមុខរបររស់ស៊ីអីទេហើយការបើព្រាមចាស់នឹងឯងត្រឡប់មកវិញក៏មិនបានសងវិញទេហ្នឹងហើយក៏ទៀមទីអីចឹងទៅទៅមិនដឹងតែទៀមមិនបានក៏បានលើកកូនកំមុំរបស់ខ្លួនហ្នឹងឲ្យទៅដល់ព្រាមហ្នឹងទៅហើយគាត់ក៏បាននាំយកនាងនឹងឯងទៅនៅអាស្រ័យនៅក្នុងស្រុកនឹងឯងព្រាមនឹងនៅនឹងក្បែរក្រុងព្រានសីនឹងឯងចំណែកនាងព្រាមហ្នឹងក៏មិនឆ្អែតអន់ហ្នឹងហើយដោយការមកគុណនឹងឯងដែលមេធនធម្មហ្នឹងក៏ដោយគិតថាពាក់មណុលម៉ែពាក់មណុលគេលើកូនឯងឲ្យហើយប្តីហ្នឹងវាចាស់ហើយខ្លួនឯងហ្នឹងវានៅក្មេងខ្ចី
បាទនៅពេលប្តីទៅណាបានក៏នាងជាស្ត្រីហ្នឹងក៏ប្រព្រឹត្តជាមួយនឹងបុរសកំឡោះកំឡោះណាធ្វើអំពើមិនល្អប្រព្រឹត្តក្បត់ចិត្តស្វាមីហៅថាមច្ឆាចារៈណាខុសនៅក្នុងកាមេសុមច្ឆាចារៈហ្នឹងហើយគិតថាដោយបាយយ៉ាងនេះអញនឹងជាអ្នកមិនមានភ័យហ្នឹងហើយធ្វើអ្វីមួយស្រេចទៅចិត្តរបស់ខ្លួនហើយប្តីហ្នឹងចេះតែដាល់សុំទៀនមកចាំប្រពន្ធក្មេងហ្នឹងតទៅទៀតទៅប៉ណ្ណាងហ្នឹងចេះតែប្តីទៅបាត់ចេះតែប្រព្រឹត្តក្បត់ចិត្តដូច្នេះឯងមិនឆ្អែតនៅក្នុងកាមគុណដូច្នេះហើយក៏ថ្ងៃមួយក៏បាននិយាយនឹងព្រាហ្មណ៍ហ្នឹងដូច្នេះថាមនីព្រាហ្មណ៍យើងខ្ញុំមិនអាចធ្វើកិច្ចការងារក្នុងផ្ទះរបស់អ្នកបានឡើយចូលអ្នកយកទ្រព្យដែលសុំគេបានមកនាំទាសាឬក៏ទាសីមកឲ្យខ្ញុំមកនៅតែឯងអត់សុខអញ្ចឹងឲ្យព្រាហ្មណ៍ហ្នឹងឲ្យតាចាស់ហ្នឹងដើរសុំឲ្យសុំលុយបានទៅជួលខ្ញុំបម្រើគេមកខ្លួនឯងជាអ្នកសុំទានណាប៉ុន្តែទៅជួលខ្ញុំបម្រើហ្នឹងហើយហ្នឹងដែលភាពលោភលន់របស់ប្រពន្ធប្រពន្ធក្មេងអញ្ចឹងហើយដល់ព្រាហ្មណ៍ហ្នឹងក៏ធ្លាក់នៅក្នុងអំណាចសម្រាប់លងនៅក្នុងសម្រាប់បនាងព្រាហ្មណីខ្ញុំហ្នឹងហើយទៅពោលថាប្របីហើយអញ្ចឹងហ្នឹងហើយអូនឯងចង់បានអីក៏ប្រាប់បងចាស់បងនឹងជិះយាមធ្វើឲ្យហើយក៏ស្ពាយស្បោងស្បែកដែលសំទានហ្នឹងពេញដោយសម្ភារៈហ្នឹងហើយគឺសំគេរហូតឆ្លងទៅឆ្លងដែនឆ្លងអីនិគមស្រុកជនបទរហូតដល់ទៅសំបានទ្រពគេរហូតដល់ទៅ77កហបណៈកាលមុន1000មួយបានតែឥឡូវប៉ុន្តែសំបានអឺ77កហបណៈហើយក៏ត្រឡប់មកអង្គុយបរិភោគអវ័យរបស់ដែលខ្លួនខ្ចប់ទៅចឹងទៅនៅដើមឈើមួយដើមដែលមានប្រហោងមួយត្រង់ចន្លោះផ្លូវហ្នឹងហើយក៏មិនបានចងមាត់ស្បោងស្រាប់តែចុះទៅក្នុងនៅក្បែរហ្នឹងមានទឹកមួយចុះទៅផឹកទៅហើយទុកស្បោងហ្នឹងក្រោមដើមឈើហើយក្នុងពេលមួយហ្នឹងមានពស់វែកដំបងនៅក្បែរហ្នឹងនៅក្នុងដើមឈើហ្នឹងនៅដើមឈើដែលខ្លួនអង្គុយហ្នឹងមានរន្ធមួយវាចូលមកនៅក្នុងស្បោងហ្នឹងក៏ដេកក្នុងស្បោងហ្នឹងទៅពួកខ្ទុំក្លិនរបស់របរដើមស្បោងហ្នឹងក៏បានដេកវៀនស៊ីនៅគ្រឿងសដូវអីដែលគាត់ដាក់នៅក្នុងស្បោងហ្នឹងហើយលុយអីនៅក្នុងហ្នឹងផងទៅដល់ព្រាមហ្នឹងមកហើយក៏មិនបានត្រួតពិនិត្យអីស្រួលបួលក៏ចងចាប់យកអាមាត់ស្បោងហ្នឹងដើរទៅបាទតែណាចាំកបួចស្បោងហ្នឹងដងដាក់ជាហោវិញមានរបស់ញ៉ាំអីក្នុងហ្នឹងញ៉ាំហើយផឹកទឹកហើយមកវិញក៏សោបអត់បានមើលថាមានស្អីចូលក្នុងហ្នឹងមានពុះក្នុងហ្នឹងអត់បានដឹងហើយក៏ដើរចេញទៅហើយនៅក្នុងពេលហ្នឹងក៏បានចងមាត់ស្បោងនឹងដើរចេញទៅក៏បានស្ដាប់ពាក្យរបស់រុក្ខទេវតាក្នុងដើមនៅដើមឈើនោះមានរុក្ខទេវតាមួយអង្គក៏ប្រាប់ថាមនីព្រាហ្មណ៍ថ្ងៃនេះបើអ្នកនឹងសំណាក់នៅតាមផ្លូវខ្លួនអ្នកឯងនឹងស្លាប់តែថ្ងៃនេះបើអ្នកនឹងទៅដល់ផ្ទះភរិយារបស់អ្នកនឹងត្រូវស្លាប់ដូច្នេះក៏តក់ស្លុតទេវតាគេប្រាប់អត់ប្រាប់មូលហេតុនេះគេនិយាយតែពីពាក្យហ្នឹងទេវតានៅរុក្ខទេវតាហ្នឹងគេឃើញការៈបែបហ្នឹង
គេជួយដាស់តឿនឬសំឡេងអត់ឃើញមកប៉ុន្តែឬសំឡេងពីពាក្យហ្នឹងឬវាលើដើមឈើមកគេបដាថាបើសិនណែឯងដើរទៅឈប់តាមផ្លូវដាក់អំបិចហ្នឹងណែឯងស្លាប់ហើយបើយកទៅដល់ផ្ទះដឹងប្រពន្ធស្លាប់ព្រោះយកទៅខូចឲ្យប្រពន្ធបាកមកត្រូវប្រពន្ធណាពោះវែងពោះវែងដំបងណាព្រាមហ្នឹងលើពាក្យហ្នឹងហើយក៏ភ័យតក់សុនដឹងមិនទេកើតកើតឡើងអីទេអញយំដើរបដាយំបដាទៅដល់មាត់ទ្វារក្រុងព្រានស័យក្នុងពេលនោះថ្ងៃហ្នឹងចំថ្ងៃបោសិតទី15ហ្នឹងនឹង15កើត15រយប៉ុន្តែទី15នៃថ្ងៃបោសិតហ្នឹងមនុស្សទាំងឡាយក៏បាននោមយកនៅគ្រឿងក្រអូបការកម្រងអីទៅស្ដាប់ព្រះពោធិសត្វសំដែងធម៌កាលហ្នឹងព្រះពោធិសត្វសំដែងធម៌ដល់មនុស្សទាំងឡាយចូលចិត្តស្ដាប់ធម៌នោះលោកចេះដឹងផ្លូវលោកហើយមានមេរៀននៃជីវិតអប់រំច្រើនហ្នឹងហើយមានបណិស័យល្អមកចេះពោលធម៌ទៀតហើយព្រាមនឹងឯងឃើញមនុស្សទាំងនោះហើយក៏សួរប្របានដឹងសក្តីនឹងហើយក៏គិតថាបានលើថាសេនកៈបណ្ឌិតនឹងជាអ្នកសំដែងធម៌លោកនឹងសំដែងធម៌មួយណាធម៌ណាមួយកំចាត់នៅសក្តីសោករបស់ខ្លួនពួកឡើងពងបាក់ចិត្តឬទេវតានិយាយអញ្ចឹងដឹងបានណាជួយទេចឹងពួកបាក់ចិត្តដើរបដាយំបដាដល់ឃើញគេស្ដាប់ធម៌ឃើញអីជុំគ្នាអញ្ចឹងសួរដឹងចង់ទៅដោះស្រាយកង្វល់ដែលខ្លួនឯងមានដឹងណាជួយតើណាដូច្នេះហើយក៏បានទៅជាមួយនឹងមនុស្សទាំងឡាយនឹងឈរស្រែកយំនៅត្រង់ពេលនៅកន្លែងមនុស្សជំនុំទាំងពងស្ដាប់ធម៌ហ្នឹងមានស្បោងណាដូចតែជាប់កហ្នឹងឯងស្ពាយជាប់នឹងកហ្នឹងហើយយំនៅហ្នឹងទៅព្រះពោធិសត្វឃើញព្រាមនោះហើយក៏គិតថាសក្តីសោកដែលកើតមានទឹកភ្នែកតែព្រាមនឹងយំហ្នឹងគង់នឹងមានរឿងហេតុការអីពិតប្រាកដហើយព្រាមនោះក៏បានប្រាប់ហ្នឹងហើយពាក្យដែលទេវតាផ្ដាំប្រាប់គាត់មកនោះថាខ្ញុំនឹងបានលើពាក្យនឹងហើយក៏សោកសៅទៅប្រាប់ព្រះពោធិសត្វចឹងដល់ចឹងព្រះពោធិសត្វចាណាក៏ដឹងហេតុទាំងអស់ដោយញៀនណាគិតហេតុផលថ្លឹងថ្លែងថាប្រកបជាមានអីកើតឡើងនឹងភាពឆ្លៀសវៃខ្ញុំដែលក្នុងហ្នឹងលោកចង់បញ្ជាក់ពីភាពជីវហូសោតអ្នកចេះដឹងគ្រាន់តែស្ដាប់រឿងមកគេដឹងថាមិនមែនជឿទេវតាដាក់ទម្លាយទេហេតុផលជាក់ស្ដែងពិតប្រាកដពីស្ដាប់រឿងទៅថាហេតុអីបានជាដាក់ពង្វិចស្រាប់តែខ្លួនឯងហ្នឹងត្រូវស្លាប់ហើយបើយកទៅដល់ផ្ទះប្រពន្ធស្លាប់គាត់តែស្ដាប់មកដឹងរឿងថាអូប្រាកដជាមានអាចកំបាំងនៅក្នុងពង្វិចណាស់មែនតែជឿថាទេវតានឹងដាក់ទម្លាយអីម៉េចម៉េចទេពោធិសត្វចាណាដោយភាពឆ្លៀសវៃហ្នឹងក្នុងនឹងលោកចង់បញ្ជាក់កន្លែងហ្នឹងគេហៅថាភាពជាពហុសោតដឹងរឿងដឹងហេតុដឹងផលបែបហ្នឹងអញ្ចឹងហើយភាពឆ្លាតវៃរបស់ខ្លួនដោយបាយហ្នឹងហើយក៏បានសួរថាមនីព្រាមក្នុងស្បោងរបស់អ្នកឯងហ្នឹងមានរបស់ញ៉ាំក្នុងហ្នឹងទេមានសដូវអីក្នុងហ្នឹងទេព្រាមហ្នឹងក៏ថាបើពិតលោកមានហើយបណ្ឌិតសេនកៈបណ្ឌិតហ្នឹងក៏បានពោលឡើងថាក្នុងពេលបរិភពអាហារពេលព្រឹកនៅពេលថ្ងៃហ្នឹងតើអ្នកបានបរិភពទៅនៅទីណាបានប្រាប់ទៅទៀបគល់ឈើបរិភពឲ្យទៅផឹកទឹកចឹងទៅហើយពង្វិចហ្នឹងក៏ចោលមាត់ហ្នឹងហើយបានចងអីទេសេនកៈប្រាប់ថាបើដូច្នេះខ្ញុំយល់ថាក្នុងពេលដែលអ្នកផឹកទឹកហ្នឹងពោះ
ប្រកាសជាវាចូលនៅក្នុងនឹងហើយនឹងការបើដូច្នេះពោះនឹងត្រូវខំដៃនេះជាហេតុនៃការធ្វើឲ្យអ្នកស្លាប់នឹងឲ្យបានបញ្យល់ពីហេតុពីនឹងទៅហើយព្រះប្រមពោធិសត្វក៏ឲ្យទម្លាយស្បោងនឹងទៅដាក់ត្រង់កណ្ដាលបរិស័ទហើយក៏លាតស្បោងនឹងចេញហើយទៅជិះចេញទៅគោះស្បោងនឹងទៅព្រាមនឹងក៏បានធ្វើយ៉ាងហ្នឹងហើយក៏ដកយកពោះនឹងពោះនឹងក៏វាចេញមកចេញពីទីនឹងទៅហើយគ្រានោះឯងក៏គ្រូពោះម្នាក់ហ្នឹងក៏បានចាប់ពោះហ្នឹងយកទៅលែងចោលនៅក្នុងព្រៃទៅមនុស្សទាំងឡាយក៏បានរីករាយទៅសាសាទុការព្រះព្រហ្មពុទ្ធិសាស្ត្រហើយក្នុងពេលហ្នឹងក៏បានមានភ្លៀងមានអីធ្លាក់ក្នុងរឿងនិទានហ្នឹងរឿងនិទានហ្នឹងមានវែងឆ្ងាយតទៅទៀតប៉ុន្តែខ្មែរគាត់ទៅលើកមកហ្នឹងរឿងហ្នឹងមាននិយាយតកតងទ្របអីស្អីស្អីសាប់គ្រប់រឿងចាញ់បោកមានតែក្រៀមដែលជាប្រពន្ធក្មេងអីហ្នឹងបោកប្រាស់ប្រាស់គាត់អីចឹងទៅប៉ុន្តែរឿងហ្នឹងជាការអប់រំមួយថាជីវិតរបស់មនុស្សយើងគឺរស់នៅប្រកបដោយបញ្ញាគឺតែងតែមានហេតុមានផលដោះស្រាយទៅតាមហេតុដែលជាក់ស្ដែងដែលខ្លួនមាននឹងដែលហៅថាភាពជាពហុសោតមិនមែនចេះតែជារឿងប្រទេសផ្ដាស់អីទេគឺមានហេតុមានផលច្បាស់លាស់មុននឹងជឿហេតុការអ្វីមួយដូចតបោះមិញអញ្ចឹងតបោះមិញក៏គាត់លងងទៅទៀតហ្នឹងជឿប្រពន្ធហ្នឹងมันបានតាមដានប្រភេទគួរប្រពន្ធហើយរឿងរ៉ាវច្រើននៅក្នុងនឹងហ្នឹងគឺប្រពន្ធពើបាតានោះឯងហើយឥឡូវហ្នឹងម៉ោងយើងខ្លីអាត្មាកាន់សរុបទៅលើហេតុដែលនាំឲ្យកើតបញ្ញានៅក្នុងនឹងមាន8ដើម្បីធ្វើឲ្យបញ្ញានឹងកើតខ្លាយទៅជាពហុសោតមានហេតុ8នៅក្នុងបញ្ញាសោត3ដកលេខ48ទំព័រ3ទី1គឺចូលទៅអាស្រ័យនៅនឹងបុគ្គលដែលគួរគោរពអញ្ចឹងបុគ្គលដែលមានគុណធម៌គួរគោរពហ្នឹងដើម្បីធ្វើឲ្យមានបញ្ញាគឺចូលទៅរកបុគ្គលហ្នឹងបុគ្គលណាញាតិញោមយើងស្វែងរកខ្លួនឯងទៅបុគ្គលណាទី2គឺសាកសួរប្រស្នាផ្សេងផ្សេងដើម្បីធ្វើកាត់បញ្ញាគឺចូលទៅហើយសាកសួរនៅប្រស្នាដែលខ្លួនចេះដឹងដូចព្រាហ្មណ៍ម្នាក់មិញអញ្ចឹងប្រសិនបើអត់បានទៅជួបអ្នកចេះដឹងទេស្លាប់តាមផ្លូវអត់ទៅស្លាប់បាត់ហើយយកទៅដល់ផ្ទះនឹងស្លាប់ទី3ជាអ្នកស្ងប់ទាំងកាយទាំងចិត្តណាដល់ម៉ោងសឹងបាត់ហើយញាតិញោមទី4សង្រួមក្នុងព្រះបតិមោនឹងបរិបូរដល់ចារៈនិងគោចារៈទី5រៀនសូត្រច្រើនព្រោះទ្រង់ចេះចាំអីទៅហើយហើយយើងមិនតែអង្គុយអង្គុយមានបញ្ញាឯណាញាតិញោមតើតារៀនសូត្រឲ្យបានច្រើនត្រួតត្រងហើយព្យាយាមចាំទៀតទី6ជាអ្នកព្យាយាមលះអកុសលបំពេញកុសលហ្នឹងព្យាយាមអកុសលព្រោះអកុសលវាធ្វើឲ្យចិត្តរបស់យើងល្ងង់អញ្ចឹងចម្រើនកុសលឲ្យចិត្តឲ្យបានច្រើនទៅជីវិតរបស់យើងភ្លឺស្វាងហើយទី7ជាអ្នកមិននិយាយប្រទេសផ្ដាស់មិនមើងងាយព្រះរាជបុគ្គលទី8ពិចារណារឿយរឿយនៅការវិនិច្ឆ័យទៅនៅបាទានខណ្ឌទាំង8ប្រការនេះគឺជាកត្តាគឺជាហេតុនាំឲ្យបុគ្គលមានបញ្ញាឬក៏ខ្លាយទៅជាពហុសោតអញ្ចឹងពេលវេលារបស់យើងមានញោមយកដឹងគឺយើងចាប់ប៉ុណ្ណឹងដោយសារពេលវេលារបស់យើងមានកំណត់មួយសប្តាហ៍ជួបគ្នាម្ដង
ហើយកលឹះលុះខ្វះខាតពាក្យសម្ដីត្រង់ណាមិនសមរម្យមិនគាត់ជាស្រ័យញាតិញោមសូមជាស្រ័យចុងក្រោយប្រគេននិងជូនបន់សូមអនុមោទនាថ្វាយបង្គំលាចម្រើនព្រះលីអរគុណលោកសាស្ត្រលោក